មានបន្តិចបន្តិចអត់គ្រូ លោកមែនតើ អត់ផងស្មាច់ទៅគ្រូនេះស្មាច់ ឈើ កែវ ឈើស្មាច់ ឃើញស្មាច់តា ឈើឬក៏ ស្មាច់ ស្មាច់ ស្មាច់នេះឈើ ស្មាច់ហ្នឹងដូចមិនមែនឈើផង អា អាគេ គេកៅលា គេឆ្លកៅលាជាមួយឈើអនុមោទនីជាសូមខាងនេះលោកម្ចាស់គ្រូមួយអង្គទៀតតកលគ្នាប៉ិនគ្នាទៅគ្រូលោកម្ចាស់គ្រូសាមកំសត់អញ្ចឹងហ៎ អង្គគ្រូសាមកំសត់ ហ្នឹងហើយហ្នឹងហើយខ្ញុំសូម លោកមិនមក អាសតកអីមួយអញ្ជើញគ្រូនិតអញ្ចឹងចាំខ្ញុំសុទ្ធធំអីទៀតចាំរងចាំទទួលលោកម្ចាស់គ្រូអដ្ឋង្គិការិយបថាចនេនងមោខំបវេសាយឧជុចមង្គោធម្មោអយ៉ាងសន្តិករោតោនៃយានិកោតាំងបណបាមេធម្មំព្រះសន្ធមឯណាជាធម៌ប្រកបដោយជាគុណលងដំណើរនៃព្រះអរិយបង្គលជាមចាំងជាផ្លូវដ៏ត្រង់ក្នុងកិរិយាញ៉ាំងជនសាមណេរក្រោកឡើងទទួលលោកកាន់ព្រះនឹមពៀនបានព្រះធម៌នេះជាធម៌ធ្វើឲ្យត្រជាក់រងាប់បងនៅភ្លើងតុងភ្លើងកិលេសជាធម៌ដ៏ឧត្តមញ៉ាំងសានឲ្យចេញចាកសង្សារទុក្ខខ្ញុំព្រះករុណាក្រាមថ្វាយបង្គំនៅព្រះសន្ធមនោះដោយគោរពសូមជើញអនុមោទនាស្ដាប់ពធទេសនាយសវន្តាមិសូមនមស្ការថ្វាយបង្គំគណៈគុណចាស់អង្គគ្រូចារិកាវត្តអាងតក្រៀមគណៈបាននិមន្តដើម្បីបានជាធម្មាធិបតីគុណចាស់អង្គគ្រូវត្តរតនកាយព្រឹកក្នុងស្រុករតនមណ្ឌលចូលតាមផ្លូវចក្រស៊ូណាមីតាមផ្សារស្ដៅហ្នឹងយើងមកពីបាត់ដំបងនំសំពៅនំអំពើហ្នឹងមកដល់ស្នឹងមកដល់ផ្សារស្ដៅបត់ស្ដាំមកចិត្តទេចឹងផ្លូវកស៊ូអញ្ចឹងកាលពីផ្លូវលំបាកដូចឆ្ងាយដែរផ្លូវកស៊ូតែមិនប្រយ័ត្នហួសទៅដល់សង្ហានាងលេនឥឡូវហ្នឹងហើយអញ្ចឹងចូលប្រហែល3គីឡូអីប៉ុណ្ណឹងទេបត់ឆ្វេងមានឡោងទ្វារដោតទង់អីផ្លូវមកក៏ស្រួលប៉ុន្តែមានកន្លែងមួយចុះចំណោតហើយឡើងទួលហ្នឹងតែលឿនបានទេហ្នឹងគឺណាចុះវឹបឡើងវឹបភ្លាមហ្នឹងហើយបានឡើងភ្នំមកប៉ុណ្ណាញ៉ាំណាបានធ្លាប់ចូលរួមយ៉ាងតិចក៏3ដងហើយក្នុងឱកាសវេលាថ្ងៃនេះក៏បានមានសិរីសួស្តីណាសុបភាតាំងសហុតតាំងគឺជាណាថ្ងៃរះល្អសហុតតាំងចឹង សុពភាតាំងពន្លឺភ្លឺស្វាងល្អបានបាយគុំគុណចាស់គ្រប់ព្រះអង្គជាពិសេសគុណចាស់ព្រះអង្គប្រជាការវត្តអាងតក្រៀមចឹងប៉ុណ្ណាដែលដឹកនាំពុទ្ធបរិស័ទខោសាមណេរច្រើនព្រះអង្គដើម្បីតម្រង់ទិសទៅរងការរួចផុតចាកទុក្ខដោយស្រ័យបរិបត្តិទៅតាមព្រះធម្មវិន័យក៏ណាមិនចេះតែបដែតបដោយទៅឲ្យឱកាសដល់កិលេសតណ្ហាអភិសង្ខារដើម្បីតាក់តែងជាតិភពកំណើតទៅនោះទេព្រះមច្ចរិយធម៌ហ្នឹងប្រព្រឹត្តទៅដើម្បីកំណត់ដឹងទុក្ខយើងកុំឲ្យចេះតែចង់រួចផុតចាកទុក្ខហ្នឹងឯងធម្មតាអាការដែលយើងនៅអវិជ្ជារហូតតាំងពីដើមមកហ្នឹងវាចាប់ប្រកាន់អត្តភាពហ្នឹងថាជាទូខ្លួនរួចទៅយើងប្រាថ្នាដើម្បីឲ្យយើងបានរួចផុតចាកទុក្ខហ្នឹងឯងដូច្នេះដើម្បីឲ្យរួចផុតចាកទុក្ខគឺព្រមចរិយធម៌ហ្នឹងដើម្បីកំណត់ដឹងទុក្ខកំណត់ដឹងទុក្ខទៅវាឃើញបញ្ញខណ្ឌរួទូខ្លួនយើងអត់មានហើយស្រេចហ្នឹងឯងអាដែលយើងប្រាថ្នាឲ្យយើងរួចផុតចាកទុក្ខហ្នឹងគឺមកពីយើងចាប់ប្រកាន់បញ្ញខណ្ឌថាខ្លួនយើងទេបានជាយើងត្រូវការហើយចេះតែចាញ់បោកតណ្ហាមិច្ឆាទិដ្ឋិដើម្បីថារស់សុខជានេះសុខជានោះរួចផុតទុក្ខយ៉ាងនេះយ៉ាងនោះឲ្យខ្លួនឯងហ្នឹងឯងដែលដល់មកក្នុងព្រះសាសនាព្រះអង្គណែនាំឲ្យយើងមកកំណត់ដឹងបញ្ញខណ្ឌហ្នឹងអត្តាទូខ្លួនយើងហ្នឹងអត់មានតែរហូតមកហ្នឹងវាមានតែទិដ្ឋិតណ្ហាហ្នឹងដែលជាអភិនិវេសៈហ្នឹងគណៈឬក៏បរិក្ខាព្រះអង្គដែងក្នុងចរិយាសោតហ្នឹងតណ្ហាបរិក្ខាទិដ្ឋិបរិក្ខាហ្នឹងគឺស្ថិតនៅក្នុងអនិច្ចោសង្កតោបដិច្ចសមុបណ្ណោកយៈធម្មោវិយៈធម្មោវិរៈធម្មោនិរោធធម្មោវិបរិណាមធម្មោគណៈហ្នឹងឯងគឺនៅក្នុងសភាពនៃធម៌ដែលមិនទៀងហ្នឹងចឹងគណៈជាធម្មតាមានការអស់ទៅសូន្យទៅនៅសេចក្តីប្រកាន់ហ្នឹងចឹងនៅការដែលហួងហែងហ្នឹងសំបីការប្រកាន់ការហួងហែងហ្នឹងក៏វាអត់មានជាអត្តារបស់ណាមិនទៀងរបស់នោះជាទុក្ខគណៈហើយវាអត់មានជាអត្តាទេអ្វីៗដែលយើងសម្គាល់ថារបស់យើងដោយអំណាចតណ្ហាហ្នឹងគឺបានដូចតែរបស់តណ្ហាហ្នឹងឯងអត់មានអត្តាយើងកុហកបព្វជិតអីទេនិយាយឲ្យជាប្រធានទៅគឺវិថីចិត្តយើងយកចិត្តជាប្រធានណាអ្វីៗទាំងអស់ក្នុងលោកហ្នឹងគឺគ្រាន់តែជាអារម្មណ៍របស់វិថីចិត្តទេដែលមនុស្សក្នុងលោកហ្នឹងភ្លូកភ្លឹកគឺជ្រួលច្បល់ទៅដើម្បីចាប់ប្រកាន់អ្វីៗក្នុងលោកហ្នឹងឯងចឹងដល់ទៅពុទ្ធបរិស័ទមកកំណត់ដឹងវិថីចិត្តដែលដឹងអារម្មណ៍ហ្នឹងមិនមែនជាទូខ្លួនយើងហើយស្រេចហើយហ្នឹងបានវាស្ងប់រងាប់អត់មានរំពើងញាប់ញ័រអីស្ទុះស្ទាទៅដើម្បីបាននៅរបស់ក្នុងលោកហ្នឹងទេពីព្រោះវិញ្ញាណកើតឡើងដឹងអារម្មណ៍ណាគឺថាអារម្មណ៍នោះវាល្មមសម្រាប់វិញ្ញាណហ្នឹងទៅហើយវិញ្ញាណហ្នឹងក៏មិនបានស្ថិតនៅអីដើម្បីបានអារម្មណ៍អីដទៃទេគឺអតីតាធម្មាទៅរហូតនឹងឯងចឹងវិញ្ញាណកើតឡើងដឹងអារម្មណ៍ណាវាល្មមជាមួយនឹងអារម្មណ៍ហ្នឹងទៅហើយនឹងឯងដោយការកំណត់ដឹងវិញ្ញាណដែលនៅក្នុងចិត្តតានុបស្សនាសតិប្បដ្ឋានហ្នឹងចឹងបានព្រះអង្គសម្ដែងចំពោះវគ្គផតវគ្គយៈទាំង30ព្រះអង្គហ្នឹងឲ្យស្វែងរកខ្លួនឯងហ្នឹងណាកណាយើងហ្នឹងវាជាតែរលុយហ្នឹងឯងរភរិយាស្វាមីរកូនរចៅអត់បានរកខ្លួនយើងទេអញ្ចឹងយើងមកជួបពុទ្ធិកាព្រះអង្គសម្ដែងឲ្យរកខ្លួនឯងណាក្នុងបៃដកលេខ6ចឹងកណារឿងរ៉ាវមកដល់ផតវគ្គយៈ30អង្គហ្នឹងឯង ដល់អញ្ចឹងព្រមតាមព្រះអង្គទៅព្រះអង្គសម្ដែងពធឲ្យរកខ្លួនឯងទៅបានសម្រេចសោតាបត្តផលសកតាគិផលអនាគិផលស្ថិតនៅក្នុងភូមិជាព្រះសេខៈឧបសម្បទាជាអេហិភិក្ខុព្រះអង្គទ្រង់ជ្រាបថាជាជាតិចុងក្រោយនឹងឯងអញ្ចឹងមនុស្សយើងរੂប្រាក់ឲ្យខ្លួនឯងរហូតដល់ទៅមិនដែលនឹកឃើញរੂខ្លួនឯងទេទទួលគ្នានឹងការបាត់បង់ជីវិតគឺថាចេះតែរកអ្វីៗឲ្យខ្លួនឯងហ្នឹងហើយដល់ទៅយើងបានមកប្រណិប័តក្នុងពធយើងប្រណិប័តសិក្សាបញ្ញខណ្ឌហ្នឹងរកខ្លួនយើងអត់មានគឺបានយើងដឹងថាព្រះនិព្វានហ្នឹងគឺការអស់តណ្ហាហ្នឹងហើយចឹងដោយមានសតិប្បដ្ឋានបានរលឹកដឹងប្រកដីនៃជីវិតហ្នឹងក៏មានការហាមឃាត់នៅតណ្ហាសតិទេសੰនិវរណੰហ្នឹងត្រង់ដែលថាសោតានੰសង្វរੰព្រូមិបញ្ញាយេទេបថយរេហ្នឹងក៏ជាលោកតរៈធម៌ហ្នឹងទៅដែលសម្រាប់អំពីសតិប្បដ្ឋានបរិបត្តិហ្នឹងគឺថារារាំងនៅយានិសោតានិលោកស្មឹងហ្នឹងតណ្ហាដែលវាហូរទៅក្នុងលោកដែលមានលោក6ហ្នឹងជាអារម្មណ៍ហ្នឹងហ្នឹងឯងហាមតណ្ហាហ្នឹងកាលណាបើយើងដឹងថាសភាវៈដែលកំពុងប្រកបហ្នឹងវាអត់មែនជាយើងហើយវាអត់ចាំបាច់រួសភាវៈដទៃអីមកធ្វើជាយើងទេជាឱកាសដើម្បីយើងប្រគល់ទុកដាក់សភាវៈក្នុងលោកហ្នឹងឲ្យធ្វើកិច្ចធ្វើនទីរបស់ខ្លួនទៅចក្ខុវិញ្ញាណធ្វើកិច្ចឃើញសោតវិញ្ញាណធ្វើកិច្ចឮទៅមโนវិញ្ញាណក្នុងមโนទ្វាក៏ធ្វើកិច្ចដឹងរឿងទៅប៉ុន្តែការដែលរលឹកដឹងដោយសតិប្បដ្ឋាននេះនឹងឯងចឹងជាការប្រគល់លោកនេះទុកដាក់ឲ្យលោកនេះឲ្យមានការបែកធ្លាយអីទៅជាសង្ខារលោកជាធម្មតាប៉ុន្តែតែប្រធានហ្នឹងគឺប្រព្រឹត្តទៅដើម្បីការអស់ទៅនៃតណ្ហាហ្នឹងឯងដែលឈ្មោះថាដើម្បីព្រះនិព្វានហ្នឹងអញ្ចឹងយើងមិនមែនចេះតែប្រាថ្នានិព្វានណានិព្វានដូចតែខ្លួនយើងកើតមកហើយដើម្បីបាននិព្វានអញ្ចឹងតែប៉ុណ្ណឹងទេប្រាថ្នានិព្វានហើយអញ្ចឹងយើងត្រូវមកសិក្សាឲ្យឃើញផ្លូវទៅកាន់ព្រះនិព្វានហ្នឹងគឺព្រះអង្គសម្ដែងកំណត់ដឹងបញ្ញខណ្ឌហ្នឹងឯងចឹងហ្នឹងហើយដល់ទីបំផុតបានយើងដឹងថាអូការកំណត់ដឹងបញ្ញខណ្ឌជាផ្លូវទៅព្រះនិព្វានហ្នឹងមកអំពីការរលត់នៅតណ្ហានេះឯងអញ្ចឹងទៅជាអរត្តវិរិយោបហិតតោហ្នឹងហើយប្រពប្តីព្យាយាមដើម្បីការអស់ទៅនៃតណ្ហាហ្នឹងគឺទៅតាមកិច្ចបរិបត្តិហ្នឹងវាព្រឹត្តទៅដើម្បីការអស់តណ្ហាបានតណ្ហខយៈរតោហោតិសម្មាសម្ពុទ្ធសាវកោសាវករបស់ព្រះសម្មាសម្ពុទ្ធហ្នឹងត្រេកអរនឹងការអស់តណ្ហាហ្នឹងឯងត្រេកអរហ្នឹងគឺថាលបតិបិយបាមកជាងអមតាំងតាំងវិជាអ្នកតាំងហ្នឹងគឺសាវករបស់ព្រះសម្មាសម្ពុទ្ធហ្នឹងមានសបាយបរិបទាមានបិតិបាមកជានៅក្នុងវិបស្សនាហ្នឹងប្រព្រឹត្តទៅដើម្បីការអស់តណ្ហាអញ្ចឹងបិតិបាមកជាមានសេចក្តីសុខកើតឡើងដែលជានេកមៈសុខហ្នឹងព្រោះមិនប្រកាន់មិនហួងហែងមិនខ្វល់នឹងខ្លួនឯងដើម្បីឲ្យបានអីពីព្រោះខ្លួនឯងវាអត់មានហើយស្រេចនឹងឯងចឹងចឹងគឺបដិបទាស្រឡះស្រឡំប្រព្រឹត្តទៅហើយយើងមកសម័យសប្ញៃដើម្បីឲ្យមានកម្លាំងសតិប្បដ្ឋានហ្នឹងវាត្រូវអាស្រ័យកម្លាំងទានសិលភាវនាហ្នឹងដោយគុណចាស់ត្រួតត្រងព្រះវិន័យចឹងទៅនាំឲ្យមានបិតិបាមកជាជាមួយនឹងសិលហ្នឹងចឹងទៅបិតិបាមកជាហ្នឹងក៏ឧបត្ថម្ភដល់សមាធិណាសម្រាប់ទៅជាចិត្តស្ងប់រងាប់ទៅបានឱកាសនៃបញ្ញាចម្រើនដោះដាលឃើញច្បាស់នៅការពិតក្នុងជីវិតហ្នឹងទាំងរហូតសង្សារវដ្តមកហើយគឺយើងចាញ់បោកបញ្ញខណ្ឌហ្នឹងដែលថាយើងហ្នឹងគឺងងដោយអវិជ្ជាហ្នឹងដល់ទៅបានពន្លឺភ្លឺស្វាងឃើញការពិតបញ្ញខណ្ឌនឹងឯងវាមិនគួរប្រកាន់ដោយអភិនិវេសៈទេមិនគួរប្រកាន់ដោយទិដ្ឋិថាជាខ្លួនយើងមិនគួរប្រកាន់ដោយតណ្ហាថាជារបស់យើងនឹងឯងអញ្ចឹងទៅការមិនចាប់ប្រកាន់ហ្នឹងគឺជាការដាក់ចុះនឹងឯងការដាក់ចុះនឹងឯងគឺព្រះអង្គប្រកាសថាជាព្រះនិព្វានអញ្ចឹងក៏ណាភិរៈនិខេបណੰសុខੰការដាក់ចុះនៅភិរៈធ្ងន់ហ្នឹង គឺជានិរោធអរិយសច្ចៈហ្នឹងចឹងក៏បានឱកាសរតនាគុណចាស់អង្គគ្រូដើម្បីបានជាធម្មទានជាទីរីករាយជ្រះថ្លាជាមង្គលសិរីសួស្តីដល់ខ្ញុំកាលណាជាដើមនឹងបានរົບជើញលោកគ្រូចារណកម្មការពុទ្ធបរិស័ទបង្និតណាជើញហើយជ្រះថ្លាគុណចាស់ពុទ្ធបរិស័ទបានស្ដាប់តាមដែលគុណចាស់ព្រះអង្គព្រះបញ្ញាជតតោអំប្រុសឲ្យថតមិនដឹងជាមានសេវាអីទេតិចតួចឬថាមានតិចតួចចឹងទៅប៉ុន្តែអីទេឲ្យតែបានឯកសារគុណចាស់អង្គព្រះបញ្ញាជតតោឧស្សាហ៍ចាក់ផ្សព្វផ្សាយកន្លែងណាមិនសូវច្បាស់អីចឹងក្នុងឱកាសពេលវេលាថ្ងៃច័ន្ទថ្ងៃអង្គារហ្នឹងសម្រាប់រៀនហ្នឹងក៏មានឱកាសបានសិក្សាអប់រំទូលមានចិត្តក៏ណាប្រក្តីទោះជាយើងនៅទៅវាមានកិលេសឲ្យអបសុកអីហ្នឹងក៏ដោយឲ្យដឹងថាអាការអបសុកហ្នឹងក៏ជាចិត្តហើយចឹងវាកើតមួយចិត្តណាកិលេសអបសុកហ្នឹងណាហ្នឹងឯងក៏វាចិត្តហើយអញ្ចឹងទៅបាត់អបសុកហើយចឹងព្រោះរឿងអបសុកវាមានបច្ច័យដោយតណ្ហាចង់បាននេះចង់បាននោះចង់ចេះចង់ចោះអីចឹងទៅវានាំឲ្យអបសុកដោយសារវាជាប់គ្រឿងញៀនហ្នឹងឯងស្អីគ្រឿងញៀនហ្នឹងអារម្មណ៍របស់លោភៈសិតតែគ្រឿងញៀនទាំងអស់ហើយយើងវាធ្លាប់ខ្សែផ្សោយធ្លាប់ជាប់ជាពាក់ធ្លាប់សបាយធ្លាប់រីករាយធ្លាប់មានអីបានអីទៅវាអត់អបសុកទេហ្នឹងឯងប៉ុន្តែដល់ទៅអារោគនឹងវាកើតឡើងអញ្ចឹងវាអត់បានគ្រឿងញៀនជាទីខ្សែផ្សោយហ្នឹងវាអត់បានអារម្មណ៍ជាទីត្រេកអរជាទីស្រឡាញ់ជាទីពេញចិត្តប្រកបដោយកាមជាទីតាំងនៃតម្រេកហ្នឹងវាមានភាពអបសុកអញ្ចឹងគឺព្យាបាលរោគអបសុកហ្នឹងដោយសតិប្បដ្ឋានចឹងហ្នឹងឯងអាហ្នឹងជាចិត្តហើយតើអត់មានចាំបាច់ត្រូវការចិត្តអីទៀតទេឲ្យតែសតិប្បដ្ឋានកើតឡើងវាហាមតណ្ហាហ្នឹងឯងអត់ចាំបាច់ត្រូវការចិត្តអីទៀតទេព្រោះអាចិត្តអបសុកហ្នឹងជាចិត្តហើយតើគ្រាន់តែមិនប្រកាន់ចិត្តដែលអបសុកហ្នឹងថាជាយើងប៉ុណ្ណឹងគឺអត់ចាំបាច់រកចិត្តអីដទៃទេអញ្ចឹងវាត្រូវបន្តបងនៅការអបសុកទៅវាត្រឡប់មកជាមានសេចក្តីសុខស្ងប់ជាមួយគ្នានឹងសតិប្បដ្ឋានវិបស្សនាហ្នឹងឯងកុំភ្លេចណាពុទ្ធបរិស័ទយើងពធជួយរំលឹករឿយៗព្រោះយើងខ្វល់ទៅក្នុងរឿងអីវាច្រើនតែជាប់ទៅក្នុងរឿងវាតែងតែខ្វល់ទៅក្នុងរឿងថាតោះចិត្តក៏ចង់វាយចង់តបអីឬក៏ចង់ឈ្នះអីគេក្នុងរឿងអីហ្នឹងចឹងទៅហ្នឹងឯងវាអត់ដឹងថានេះចិត្តដែលកំពុងតោះហ្នឹងវាមិនមែនជាខ្លួនយើងហើយស្រេចនេះវាអត់មានសតិប្បដ្ឋានរលឹកវាចិត្តតែជាប់ទៅក្នុងរឿងខ្វល់ទៅដោះស្រាយក្នុងរឿងហ្នឹងដោះអាម៉េចក៏វាមិនអស់ដែររឿងនោះខំប្រឹងណាស់រួចមួយរឿងនៅ2រឿង5រឿង10រឿងរួចមួយជាតិនៅអនេកជាតិទៀតហ្នឹងឯងអញ្ចឹងគឺមករលឹកដឹងសភាវៈពិតដោយចិត្តដែលកំពុងតែកើតឡើងនឹងជាបច្ចុប្បន្ននឹងចិត្តអីក៏ដោយទាំងគ្រប់ព្រះអង្គគ្រប់គ្នាគ្រប់ពេលវេលាគ្រប់ទីកន្លែងមានពេលនេះជាដើមបើអត់ចិត្តទេយើងមានបានអីនៅរស់វាដូចសាកសពអញ្ចឹងប៉ុន្តែដែលយើងនៅរស់នោះវាខុសពីសាកសពដោយសារមានចិត្តហ្នឹងហើយឲ្យតែដឹងថាហ្នឹងវាគ្រាន់តែវិញ្ញាណធាតុអញ្ចឹងទៅហ្នឹងឯងដូចយើងអត់បានប្រកាន់អាកាសថាខ្លួនយើងអត់បានប្រកាន់ខ្យល់ថាខ្លួនយើងអញ្ចឹងដល់ទៅពេលកំណត់ធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់ទៅអាកាសធាតុដីឡែកទៅវិញ្ញាណធាតុនៅតែឯងអញ្ចឹងទៅដាច់ចេញពីរូបទៅវាមិនបានទៅប្រកាន់វិញ្ញាណធាតុថាជាអត្តាទូខ្លួនទេហើយដូចយើងអត់បានប្រកាន់ពន្លឺថ្ងៃថាខ្លួនយើងអញ្ចឹងហ្នឹងឯងដល់ទៅអញ្ចឹងកំណត់ដឹងវិញ្ញាណធាតុដឹងអារម្មណ៍អីដឹងអារម្មណ៍អីគ្រាន់តែជាវិញ្ញាណតែប៉ុណ្ណឹងវាហាមតណ្ហាអត់ចាំបាច់ត្រូវការវិញ្ញាណអីដទៃទេឲ្យតែវិញ្ញាណដែលកំពុងប្រកបមិនមែនជាអត្តាទូខ្លួនយើងនេះឯងដែលជាផ្លូវទៅកាន់ព្រះនិព្វានគឺការរលត់តណ្ហានឹងឯងចឹងសូមអនុមោទនាណាជាដំបូងក៏សូមនមស្ការថ្វាយបង្គំចំពោះព្រះរតនត្រ័យមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីជ្រះថ្លានិងជាទីពឹងជាទីរលឹកស្មើដោយជីវិតសពកាលធ្វើសេចក្តីរាប់អានចំពោះអ្នកដែលមានអាយុគ្រប់ព្រះអង្គទាំងអស់ដែលគង់នៅក្នុងវត្តរតនៈផ្កាយព្រឹកនេះទាំងអវាសិកភិក្ខុអវាសិកសាមណេរក្តីអកុណកភិក្ខុនិងអកុណក សាមណេរក្តីបានមកចូលរួមត្រេកអរអនុមោទនានៅក្នុងកម្មវិធីបុណ្យកសាងនៅវិទ្យុផ្សាយសំឡេងព្រះធម៌នៅក្នុងថ្ងៃនេះហើយនឹងចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់មកអំពីទីឆ្ងាយក្តីចំណោះជើងវត្តជិតខាងនឹងក្តីហើយតែជាពិសេសក៏មានលោកគ្រូជាធម្មកតិកាចារ្យបាននៅលើក្រេទេសនាដ៏ប្រសើរលោកគ្រូធម្មាចារ្យជំនិតផងណាដោយសេចក្តីរាប់អាននៅក្នុងឱកាសវេលាគ្រានេះក៏ជាពេលវេលាដោយដែលញោមបានដឹងហើយស្រេចហើយពេលវេលាត្រូវសម្រួលកាយវិចារចិត្តដើម្បីស្ដាប់នៅព្រះធម៌ជាធម្មីកថាជាឧបាយសម្រាប់ផ្ដាច់ចំណងស្នេហានៅក្នុងវដ្តសង្សារផ្ដាច់ចំណងតណ្ហាដែលជាចំណងគឺការចង់ច្រើនខ្វល់ច្រើនទុកច្រើនរវល់ច្រើនកង្វល់ច្រើនចង់នៅក្នុងរូបក៏រវល់នៅក្នុងរូបចង់នៅក្នុងសំឡេងក៏រវល់កង្វល់ជាមួយនឹងសំឡេងចង់ជាមួយនឹងក្លិនក៏រវល់ខ្វល់ជាមួយនឹងក្លិនចង់ជាមួយនឹងរសជាតិក៏កង្វល់ខ្វល់រវល់ជាមួយនឹងរសជាតិចង់ជាមួយនឹងផោតពៈសម្ផស្សទាំងឡាយក៏រវល់ខ្វល់កង្វល់ជាមួយនឹងសម្ផស្សដោយការគិតដោយការស្វែងរកដោយការជាប់ជំពាក់ដូច្នេះស្ដាប់នៅព្រះធម៌ក៏ជាឧបាយមួយក្នុងការដោះស្រាយនៅកង្វល់ដើម្បីផ្ដាច់នៅកង្វល់ដើម្បីរលាស់ចោលនៅកង្វល់ដែលជាបលិពោតកិលេសបលិពោតគឺតណ្ហានឹងឯងបងដែលជាគ្រឿងធ្វើឲ្យរវល់ជាមួយនឹងកាមគុណរវល់ជាមួយនឹងអារម្មណ៍នៅក្នុងលោកហើយរវល់ដោយការកើតចាស់ឈឺស្លាប់ណាអញ្ចឹងបានព្រះមានព្រះភិក្ខទ្រង់ត្រាស់សម្ដែងអំពីណាចំណុចមួយដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនាលភិក្ខុទាំងឡាយរោគទាំងឡាយមានពីរយ៉ាងតើរោគពីរយ៉ាងហ្នឹងគឺអ្វីខ្លះគឺកាយកៈរោគមួយចេតសិករោគមួយមនាលភិក្ខុទាំងឡាយសត្វទាំងឡាយណាដែលបដិញ្ញាខ្លួនថាជាអ្នកសត្វទាំងឡាយណាដែលប្រកបដោយកាយកៈរោគតែងបដិញ្ញាខ្លួនថាជាអ្នកមិនមានរោគអស់1ឆ្នាំក៏មានមិនមានរោគអស់2ឆ្នាំក៏មានមិនមានរោគអស់3ឆ្នាំក៏មានពេលជាអ្នកមិនមានរោគលើស100ឆ្នាំក៏មានមនាលភិក្ខុទាំងឡាយតែថាពួកសត្វទាំងនោះដែលបដិញ្ញាខ្លួនថាជាអ្នកមិនមានរោគដោយចេតសិកសូម្បីត្រឹមវេលាមួយស្របក់ប៉ុណ្ណោះក៏រោគបានដោយកម្រនៅក្នុងលោកវាលែងតែព្រះខេណាស្រោបដូច្នេះរោគដែលសំខាន់ក្នុងការព្យាបាលជាចាំបាច់នៅក្នុងព្រះពុទ្ធសាសនានេះគឺមិនជាសំខាន់រឿងរោគផ្លូវកាយប៉ុន្មានទេណាដែលជាចាំបាច់បំផុតគឺរោគនៅផ្លូវចិត្តជាជំងឺជាការចាក់ដោតជាការរុកួនទៅតាមផ្លូវចិត្តនឹងឲ្យមានភាពកង្វល់ខ្វល់ខ្វាយវង្វេងវង្វាន់វិវត្តនៅក្នុងលោកនឹងគឺមិនមានពន្លឺកើតឡើងបានមានព្រះធម៌ប្រកាសសម្ដែងឡើងគឺដូចជាពន្លឺដូចជាការដាស់ដូចជាការដង្ហោយហៅជាការទឿននៅស្មារតីនៃពុទ្ធបរិស័ទទាំងឡាយឬក៏សព្វសត្វទាំងឡាយដែលជាអ្នកមានឧបនិស្ស័យអាចទទួលយកឬក៏សត្វទាំងឡាយដែលជាអ្នកមានស្មារតីក្នុងការរហ័សភ្ញាក់រលឹកដោយការដាស់តឿនរបស់ព្រះសម្មាសម្ពុទ្ធតាមរយៈនៃព្រះធម៌ទេសនាក៏ខ្នះខ្នែងក៏បីព្យាយាមក្រវើនកតើនស្ទុះស្ទានៅក្នុងការអនុវត្តក្នុងការប្រតិបត្តិទៅតាមមធ្យោបាយដែលព្រះមានព្រះភិក្ខទ្រង់ត្រាស់ទ្រង់ណែនាំ ថ្វីត្បិតព្រះអង្គព្រះនិព្វានទៅក៏នៅមានព្រះធម៌ទេសនាក៏លន់លឺរហូតដល់បច្ចុប្បន្ននេះក៏ មានដោយមធ្យោបាយផ្សេងផ្សេងតួយ៉ាងដូចជានៅក្នុងវិទ្យុនេះណាត្រូវនឹងបង្កើតនេះក៏ជាមធ្យោបាយមួយក្នុងការប្រកាសសម្ដែងដើម្បីបង្ហាត់បង្ហាញដល់សព្វសត្វទាំងអស់កុំឲ្យលងលក់កុំឲ្យភ្លេចស្មារតីនៅក្នុងវដ្តសង្សារលក់ដោយអំណាចនៃកិលេសដោយអំណាចនៃអវិជ្ជាដោយអំណាចនៃតណ្ហាដោយអំណាចនៃទោសៈដែលទៅត្រូវគ្របសង្កត់ហ្នឹងគឺមិនមានការភ្ញាក់រលឹកទើបមានការដាស់នឹងការបង្ហាញនឹងការទឿននឹងការបញ្យលទើបមានការយល់ទៅតាមកម្រិតនៃបញ្ញានេះគឺជាមធ្យោបាយជាជំហានជាឧបាយដែលត្រូវខំប្រឹងប្រែងព្យាយាមដោះស្រាយជាមួយនឹងកិលេសនៅក្នុងចិត្តដោយការកំណត់ដឹងការតាមដឹងដោយវិស័យនៃប្រាជ្ញាព្រោះតែអ្វីគឺព្រោះដោយមានការស្ដាប់នៅអវាទមានការស្ដាប់នៅធម្មីកថាដែលជាបច្ច័យនឹងឯងណាទើបអាចជាការដោះស្រាយឬក៏ជាការព្យាបាលនៅរោគជាចេតសិករោគនេះដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាសត្វលោកដែលបដិញ្ញាខ្លួនថាជាអ្នកណាមិនមានរោគដោយចេតសិករោគសូម្បីត្រឹមវេលាមួយស្របក់ប៉ុណ្ណោះក៏រោគបានដោយកម្រនៅក្នុងលោកវាលែងតែព្រះខេណាស្របតែប៉ុណ្ណោះវាលែងតែព្រះខេណាស្របចេញណាអញ្ចឹងគឺដោះស្រាយតាមរយៈនៃការប្រតិបត្តិមានសិលគឺដោះស្រាយជាមួយនឹងអកុសលគ្រោតគ្រាតអប់រំចម្រើននៅសមាធិដែលជាគ្រឿងដុតកម្ដៅនៅកិលេសជាការដោះស្រាយជាមួយនឹងកិលេសថ្នាក់កណ្ដាលដែលជាបរិយុទ្ធានកិលេសក្តីហើយនឹងអប់រំចម្រើននៅវិបស្សនាវឹកហាត់នៅវិបស្សនាប្រជែកច្បាស់ជាមួយនឹងធម្មជាតិសេចក្តីពិតរបស់ធម្មជាតិយ៉ាងណាជាលក្ខណៈជាអនិច្ចំក្តីជាទុក្ខំក្តីជាអនត្តាក្តីការវឹកហាត់នៅបញ្ញាឲ្យរីកចម្រើនតាមរយៈនៃការអប់រំនៅវិបស្សនានេះក៏ជាការដោះស្រាយនៅកិលេសដោះស្រាយនៅរោគដោះស្រាយនៅជំងឺផ្លូវចិត្តដែលជាអនុស័យនៃកិលេសនេះគឺជាវិធីដោះស្រាយនៅក្នុងព្រះពុទ្ធសាសនាដើម្បីចេញចាកអំពីកង្វល់នៅក្នុងលោកនេះកង្វល់នៅក្នុងភពនេះហើយក៏អាចទទួលបាននៅលទ្ធផលហ្នឹងគឺជាស្ដែងក្នុងបច្ចុប្បន្ននេះក៏អាចថាបានទៅតាមឧបនិស្ស័យទៅតាមកម្រិតនៃការព្យាយាមឬក៏ដោយបុណ្យបារមីដែលធ្លាប់សន្សំមកពីមុនក្តីឬក៏ថាបើមិនទាន់នឹងបានប្រតិនៅក្នុងបច្ចុប្បន្នទេក៏ជាផ្លូវក៏ជាជំហានក៏ជាឧបនិស្ស័យក៏ជាអធ្យាស្រ័យដែលត្រូវសន្សំដើម្បីធ្វើឲ្យប្រតិចាស់ឲ្យប្រតិច្បាស់នៅក្នុងលោកខាងមុខនៅពេលខាងមុខយ៉ាងណានេះមួយតាមសំគួរដោយបានយល់បានជ្រាបដោយបានប្រតិស្ថាននៅព្រះធម៌តិចច្រើនតាមរយៈនៃការស្ដាប់និងការសិក្សានិងការប្រតិបត្តិនេះឯងក៏ជាមធ្យោបាយដោះស្រាយនៅកង្វល់ផងដើម្បីក្រងាប់ដើម្បីកម្ចាត់បងនៅរោគផងណាដែលព្រះមានព្រះភិក្ខទ្រង់ត្រាស់សម្ដែងថាសូម្បីតែពេលមួយស្របក់មួយខណៈណាមួយរយៈដែលថាមិនមានរោគហ្នឹងគឺមិនមានទេគឺសម្រាប់បុថុជនក្តីឬក៏ថាអត្ថន័យហ្នឹងគឺចូលដល់ជាអរិយបុគ្គលថ្នាក់ទៀបក្តីក៏នៅតែមានអកុសលមានកិលេសមានអនិស្ស័យជារោគតាមផ្លូវចិត្តដែរប៉ុន្តែសម្រាប់អរិយបុគ្គលគឺលោកមានផ្លូវបានឃើញហើយលោកស្គាល់ផ្លូវដែលត្រូវដើរហើយមិនព្រួយបារម្ភរឿងវិធីសាស្ត្រក្នុងការដោះស្រាយជាមួយនឹងកិលេសក្នុងចិត្តនឹងទេប៉ុន្តែអ្វីដែលសំខាន់គឺសម្រាប់សត្វលោកសម្រាប់បុថុជនទាំងឡាយនេះដែលមិនទាន់ប្រជ្ជៈមិនទាន់ច្បាស់លាស់មិនទាន់ប្រកបនៅផ្លូវដ៏ស្អាតគឺអរិយមគ្គប្រកបដោយអង្គ8គឺចាំបាច់ត្រូវទៅវឹកហាត់ដោយយកអរិយបុគ្គលមកជាគំរូឲ្យបានស្វិតស្វាញមើងម៉ាត់ណាតរៀងទៅដូច្នេះដោយការសម្ដែងនៅព្រះធម៌ដោយយ៉ាងអាត្មាពេលល្ងាចមិញគឺច្រើនណាស់ហើយដូច្នេះគឺនៅពេលព្រឹកនេះក៏បុគ្គលភារកិច្ចសម្ដែងយ៉ាងណាគឺលើលោកគ្រូចាត់ចែងជាបន្តទៀតគឺប៉ុណ្ណឹងខ្ញុំណាអនុមោទនីណាអរគុណท่านចំពោះឱវាទរបស់ព្រះពុទ្ធអង្គដែលគុណចាស់អង្គគ្រូអារាធនាមកក្នុងការរំលឹកដាស់តឿនទាំងនៅក្នុងឱវាទរបស់ព្រះអង្គសម្ដែងពីរោគហ្នឹងកណា។ យើងមានភពសំណាងបានស្ដាប់ឮព្រះពុទ្ធដីកានៅមកដល់សព្វថ្ងៃ។ មើលព្រះពុទ្ធអង្គមិនធម្មតាទេណា ហ្នឹងឯងតិចភ្លេចខ្លួនថាយើងបានតន់ព្រះពុទ្ធហ្នឹងឯង តាមរយៈនៃពធនេះណា។ អង្គបរិនិព្វានទៅក៏បើគិតរឿងពេលវេលាវត្តសង្សារមិនជាយូរប្រហែលទេ ជាង 2000 ឆ្នាំហ្នឹងទៀត ពីព្រោះសិតតែមួយអាសង្ខ័យផែនដីអីណោះសញ្ញកັບប៉ុណ្ណា ហើយយើងសប្ងៃនៅមានបត្រៃបីដកកណា ដែលជាប្រយោជន៍ព្រះសង្គីតិកាចាជ្រាបដោយអនាគតាំងសញ្ញាណ ដែលរៀបចំបត្រៃបីដកអីនឹងមក គឺថាបានជាប្រយោជន៍ដល់ជានានុជនហ្នឹងហើយ។ ជានានុជនគឺយើងហ្នឹងឯង បើមិនមែនសម្រាប់ពុទ្ធបរិស័ទយើងនឹងទេ សម្រាប់អ្នកណាទៅវិញ បត្រៃបីដកសពថ្ងៃហ្នឹង មើលណា។ ហើយដូចជាសម័យកាលនៃលោកកតរៈដែលនៅមកដល់សពថ្ងៃហ្នឹង បើមិនសម្រាប់អ្នកប្រពការប្រឹងប្រែងជាយាមក្នុងការសិក្សារៀនសូត្រនិងប្រតិបត្តិតាមទេ សម្រាប់អង្គណាអ្នកណាទៅវិញទៅ? ហ្នឹងគឺយើងគិតទៅតាមនៃព្រះអត្ថកថា ធ្វើឲ្យយើងមានកម្លាំងចិត្តក្នុងការទទួលយកពធមកសិក្សាប្រតិបត្តិ។ ដោយពធគុណចាស់អង្គគ្រូប្រពឡើងនឹងមានខ្លឹមសារពង្រីកទៅ គឺតលំតលាយណាស់ យើងវាមិនបានគិតជាបាលរោគក្នុងចិត្តខ្លួនឯង វាចិត្តទៅខ្លាចអ្នកដទៃណា។ គឺរឿងដែលត្រូវឲ្យខ្លាចនឹងខ្លាចអី ខ្លាចអី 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 ញាតិញោមគិតមើលទៅ អីហ្នឹងអីខ្លះនឹងឯង។ ជួបគ្នាថាវាអត់ពេលនិយាយក៏ហីទៅ មានពេលនិយាយគឺអត់មានយកធัวអាអីពុទ្ធិកាអីមកនិយាយទេ និយាយពីរឿងភ័យព្រួយអីចឹងទៅ រឿងអីរឿងអីហ្នឹង។ សំបីតែមានទ្រព្យសម្បត្តិច្រើនហើយហ្នឹង វាទៅជាបញ្ហាភ័យព្រួយកើតពីរឿងមានទ្រព្យហ្នឹងឯង វាតេតួងទៅនឹងរឿងអ្នកដតីក្នុងស្រុកពីក្រៅស្រុកអីមក ចិត្តតែនាំឲ្យមានភ័យទៅអញ្ចឹង។ ប៉ុន្តែខ្ញុំណាក្រណនឹករលឹករតនាពគាថា ដូចនៅចាំរត់មាត់ដែរ ក្នុងបាបវៈដែលព្រះអង្គប្រពចំពោះភរិយារបស់កុកដមិត្តណា ដែលជាសេដ្ឋីធីតាក្រុងរាជគ្រឹះ សម្រាប់សោតាបត្តផលតាំងតែពីក្មេងមក ព្រះអង្គយាងទៅប្រុសអ្នកក្រុងរាជគ្រឹះដែនមគធៈអង្គៈហ្នឹងហើយ មុនគេគឺក្រឹកក្រែងកណា ហើយសេដ្ឋីធីតាហ្នឹងបានសម្រាប់សោតាបត្តផល ហើយក៏មានឧបនិស្ស័យជាមួយនឹងកុកដមិត្ត ធ្លាប់ជាស្វាមីរួមគ្នាជាមួយកូនបកើតកូនប្រសាថែរក្សាព្រះសវណ្ណចេតិយ ដែលបញ្ចុះព្រះបរមធាតុនៃព្រះសម្មាសម្ពុទ្ធកសបៈទសពលណា។ ចឹងក៏មកជាភរិយាស្វាមីកូនបកើតកូនប្រសាអីទាំងអស់ហ្នឹង រឿងរ៉ាវយើងជ្រាបហើយ។ គ្រាន់តែថាព្រះអង្គប្រពទៅរកសិទ្ធិធីតាដែលជាព្រះសោតាបានហ្នឹង មកបំរើប្តីរឿងបាយទឹករឿងឧបករណ៍អីដែលកុកដមិត្តគាត់នៅមានមុខរបរបាញ់សัตว์យកសាច់លក់ចិញ្ចឹមជីវិតហ្នឹង មកលក់នៅផ្សារក្រុងរាជគ្រឹះហ្នឹង ហើយបាននាងអតីតភរិយាហ្នឹងដែលបានជាកូនសិទ្ធិហ្នឹង គឺថាចេញពីផ្ទះមកតាមកុកដមិត្តហ្នឹងណា។ ហើយដល់អញ្ចឹងវាមានរឿងដូចថានៅរួមជាមួយនឹងបុគ្គលដែលសម្លាប់សត្វហ្នឹងណា បានព្រះរាមាវិភាកធានាអះអាងថារឿងបាណារិបាតហ្នឹងវាអត់ជាប់តាក់ទិននឹងភរិយាហ្នឹងទេ បានព្រះអង្គលើកដើម្បីឲ្យយើងងាយយល់ បានមហិចេវណោនសហរយៈបាណណាវិសੰនេបនាងវិសមនវេតិណដ្ឋិបាបាំងអកបតោ ហ្នឹងឯងចាំហ្នឹងឯង គឺបានមហិចេវណោនសៈ បើបានមហិនេះបាតដៃនេះ វៈណោដំបៅណាណាប៉ុន្តែព្រះអង្គបរិសេធហើយវាអត់មានដំបៅទេអ្នកស័កហ្នឹងអញ្ចឹងហរិយៈបានិណាវិសੰអាចចាប់កាន់ថ្នាំពឹសបានទេវាអត់អាចជ្រាបចូលទៅបានទេហ្នឹងឯងបើដូចលោកគ្រូពេទ្យអីគាត់មកចាត់ប្រកាសវិជាគាត់ពាក់ស្រោមដៃទៅទៀតទៅធ្វើកិច្ចការងារវះកាត់អីឬក៏ប៉ះពាល់អ្នកជំងឺអីគាត់ពាក់ម៉ាស់ផងពាក់ស្រោមដៃផងចឹងទៅការពារអនាម័យហ្នឹងឯងប៉ុន្តែព្រះអង្គសម្ដែងប៉ុណ្ណឹងដើម្បីថាជាឧបមាភាសិតដើម្បីយើងបានមកយល់ការពិតក្នុងជីវិតហ្នឹងទលំទលាយទៅច្រើនណាស់ហ្នឹងឯងអញ្ចឹងគឺកលាស់គាថាហ្នឹងមកបញ្ជាក់ត្រង់ដែលថាអ្នកបនាំងវិសមន្តវេតិហើយអ្នកបនាំងហ្នឹងគឺកន្លែងហ្នឹងមានបរិសេធពីរនៅជាមួយគ្នាហ្នឹងណាហ្នឹងឯងអ្នកមួយអមួយហ្នឹងប៉ុណ្ណឹងឯងគឺបានដីថាអាថ្នាំពឹសហ្នឹងវាអត់បានជ្រួតជ្រាបចូលទៅក្នុងបុគ្គលដែលចាប់កម្មហ្នឹងទេណាហ្នឹងឯងវិសមន្តវេតិហ្នឹងវាជ្រួតជ្រាបទៅអ្នកហ្នឹងវាបរិសេធហើយអ្នកបនាំងហ្នឹងវាមានអ្នកមួយបរិសេធមកវិសមន្តវេតិហ្នឹងវិស័កហ្នឹងវាថ្នាំពឹសហ្នឹងឯងវិសមន្តវេតិហ្នឹងវិសੰហ្នឹងគឺថ្នាំពឹសហ្នឹងវាជ្រួតជ្រាបចូលទៅហ្នឹងបានអ្នកវាបរិសេធទៅថាអត់ទេសម្រាប់បុគ្គលដែលអត់មានដំបៅណាអវនាំងនេះអ្នកឯនឹងអវនាំងទៅអ្នកបនាំងហ្នឹងហ្នឹងឯងថាអ្នកហ្នឹងវាមកបរិសេធវិសមន្តវេតិនេះហ្នឹងឯងអញ្ចឹងគឺបានន័យថាបាតដៃដែលវាអត់មានដំបៅអត់មានរបួសចាប់កាន់ថ្នាំពឹសវាអត់ជ្រួតជ្រាបចូលទៅក្នុងបុគ្គលនឹងឲ្យស្លាប់ទេកណាហ្នឹងឯងយ៉ាងណាមិញគឺថាបាតទី4នេះណដ្ឋិបាបាំងអកបតោប៉ុណ្ណឹងក៏យើងអាចដកយកមកគ្រប់គ្រាន់ហើយអត្តន័យតែមួយបាតហ្នឹងក៏បានដែរណដ្ឋិបាបាំងអកបតោហ្នឹងគឺបាបរមែងមិនមានដល់អ្នកដែលមិនធ្វើនៅបាបនឹងឯងហ្នឹងសេចក្តីហ្នឹងដូច្នេះយើងមើលរឿងអ្នកដតីស្អីអ្នកដតីស្អីធ្វើអីអាកប្បកិរិយាយ៉ាងណាប្រព្រឹត្តអត្តនេទានធ្វើចោលអីក៏ដោយហ្នឹងឯងមកយួររបស់យើងក៏ដោយពាក្យសម្ដីធ្ងន់ស្រាលតកោះបោះបោកបញ្ឈឺចិត្តអីយ៉ាងម៉េចក៏ដោយឬក៏គេនិយាយឥតប្រយោជន៍ព្រោះពាក្យសម្ដីមិនល្អ5យ៉ាងព្រះអង្គសម្ដែងហើយតែងមានក្នុងលោកព្រះអង្គសម្ដែងតែតែងមានហើយវាតែងមានហើយយើងទៅទាស់ស្អីហ្នឹងឯងអានេះមកអំពីចិត្តយើងវាមានរោគទេហ្នឹងឯងចិត្តយើងវាមានរោគហ្នឹងបានទៅជាវាមានចំណីទាស់ហ្នឹងឯងគុណចាស់សម្ដែងពីរឿងរោគអាហ្នឹងយើងនិយាយទៅជាចំណីទាស់ទៅវិញហ្នឹងឯងចឹងបើយើងវាអត់មានរោគទេវាដូចថាយើងអត់ដាស់សាយទេយើងចង់ទទួលទានអីតាមនឹងចឹងទៅដៅជាអីជូរប្រៃអីយ៉ាងណាវាអត់ជាចំណីទាស់ទេបើយើងអត់កើតរោគគ្រុនចាញ់ផងហ្នឹងឯងយើងចាំបាច់ទៅតមបុកលហុងខូចឆ្មាហ្នឹងធ្វើអីតែបើយើងកើតរោគគ្រុនចាញ់ត្រូវប្រយ័ត្នដាក់ពឹបរឹងធ្គាមដឹកទៅពេទ្យអត់តាន់អាហ្នឹងមកពីយើងវាមានរោគហ្នឹងបានវាទៅជាមានចំណីទាស់ហ្នឹងឯងដូច្នេះយើងមិនមែនចិត្តទៅទាស់ជាមួយនឹងអាចំណីហ្នឹងទេត្រូវមកជាបារោគឲ្យជាទៅវាអត់មានចំណីទាស់ទេហ្នឹងឯងអាហ្នឹងនិយាយពីរឿងរោគហ្នឹងក៏បញ្ជាក់ទៅអញ្ចឹងបានជាបព្វជិតមើលដែលប្រព្រឹត្តទៅក្នុងព្រះវិន័យក្នុងវិន័យមានចែកទៅជាសិលពីរគឺវេរិតសិលនិងចារិតសិលវេរិតសិលហ្នឹងអាហ្នឹងគឺបានន័យថាតមចំណីតោះហើយហ្នឹងល្អណាវិន័យចឹងព្រោះអ្នកឈឺត្រូវតមចំណីតោះ ហើយដល់ចារិតសិលគឺមានការប្រព្រឹត្តក្នុងវត្តបរិបត្តិទុតាំងគេវត្តសេនាសនៈវត្តឬក៏នៅក្នុងខន្តកៈផ្សេងផ្សេងអីទាំងអស់ហ្នឹងអាហ្នឹងគឺដូចអាហារបំប៉នអញ្ចឹងក៏ណាដូចពុទ្ធបរិស័ទយើងកាន់សិល5អាហ្នឹងគឺថាតอมចំណីតោះហើយដល់ឧបោសថអាហ្នឹងបើថែមបើកម្លាំងអាហារជាទីសបាយហ្នឹងឯងគុណចាស់លោកមានការអប់រំចម្រើនទៅដល់សមថវិបស្សនាទៅទៀតទៅដែលជាឱសថសម្រាប់ឲ្យជារោគហ្នឹងឯងអញ្ចឹងវិន័យល្អណាស់គឺសំខាន់ណាស់យើងអ្នកឈឺយើងដឹងហើយសំខាន់ក្នុងរឿងតอมចំណីតោះហ្នឹងមែនទែនហ្មងណាវិន័យហ្នឹងគឺថាតอមបើដូចជាថាកើតរោគរមាស់អញ្ចឹងហើយគ្រូពេទ្យថាហាមកកុំអេះតែអេះរើខ្លាយមើលមិនជាទេកាត់ដៃកាត់ជើងដំបៅហ្នឹងហើយកុំអេះហ្នឹងឯងអញ្ចឹងយើងខំអត់ធន់ហើយព្រោះវានៅរមាស់ហ៎ហ្នឹងឯងប៉ុន្តែមិនមែនគ្រាន់តែអត់ធន់អញ្ចឹងទៅរហូតទេយើងត្រូវមានថ្នាំគ្រូពេទ្យឲ្យថ្នាំបិទអីអញ្ចឹងទៅដើម្បីឲ្យវាអស់អាមេរមាស់ហ្នឹងទៅហ្នឹងឯងប៉ុន្តែដែលវានៅរមាស់គឺខំអត់កុំឲ្យអេះហ្នឹងឯងដើម្បីប្រយោជន៍ឲ្យជាហ្នឹងវិន័យល្អអញ្ចឹងណាវិន័យហ្នឹងគឺត្រង់ហាមអេះហ្នឹងឯងចឹងយើងត្រៀបចឹងដូច្នេះនៅក្នុងរឿងនេះដូចជាថាបើនិយាយពីយើងវាមានរបួសចិត្តយើងហ្នឹងវាមានរបួសអញ្ចឹងទៅបានជារឿងអ្នកដតីហ្នឹងដូចឆ្នាំពឹសអញ្ចឹងហ្នឹងឯងកាលណាបើយើងទទួលយកចាប់ពឹបដោយចិត្តហ្នឹងទទួលយកពឹបវាត្រួតជ្រាបចូលមកហ្នឹងឯងគេនោះទេខុសឯងនេះខឹងឃើញទេឃើញអាឆ្នាំពឹសនោះវាចូលមកបៀតបៀនដល់ចិត្តទេហ្នឹងឯងគេនោះសខុសហ្នឹងឯងហើយបើយើងចម្រើនថារឿងអកុសលកម្មផ្សេងផ្សេងទោសកំហុសដោយកាយវិចារចិត្តអីហ្នឹងយ៉ាងណាវានៅលើលោភៈទោសៈមោហៈហ្នឹងឯងជាមូលនោះហើយមាននរណាទៅបង្កើតកិលេសនឹងឲ្យខ្លួនឯងទៅបង្កើតក្តីសៅមងអីសិតតែជាអ្នករងគ្រោះទេដល់អញ្ចឹងទៅគឺយើងដូចថាតំបៅយើងរុំហ្នឹងឯងដូចយើងរក្សាការពារកុំឲ្យធូលីដីឬក៏សម្ផស្សក្តៅត្រជាក់អីវាប៉ះពាល់ដំបៅយើងហ្នឹងយើងរុំដំបៅហ្នឹងហ្នឹងឯងសង្វរៈហ្នឹងការសង្រួមហ្នឹងហើយមានមេត្តាចិត្តចម្រើនអញ្ចឹងទៅរហូតដល់ទៅសមថវិបស្សនាហ្នឹងធ្វើឲ្យដំបៅហ្នឹងជាទៅហ្នឹងគឺក្នុងការព្យាបាលហ្នឹងអញ្ចឹងដូច្នេះមនុស្សយើងក៏ក្រឹកក៏ក្រែងយើងខ្សែគប់ជាមួយនឹងគ្នាយើងអញ្ចឹងទៅយើងមិនដែលឮពាក្យអីមិនល្អពាក្យមិនពិរោះអីណៃណីអីទេប៉ុន្តែរឿងខាងក្រៅបានទេដល់ចឹងហ្នឹងឯងរឿងហ្នឹងវាចេញទៅដោយការប្រកាន់យើងប្រកាន់គេប្រកាន់របស់យើងរបស់គេរឿងអីចឹងគឺយើងលំបាកស្ដាប់ទៅតាមហ្នឹងចឹងកណាព្រោះចេញមកសិតតែនៅក្នុងរឿងប្រកាន់ខ្លួនយើងខ្លួនគេហ្នឹងឯងចឹងយើងបានខ្សែគប់នៅក្នុងពធัวក្រោមមលប់តិចចឹងទៅយើងក៏អរគុណគ្នាទៅវិញទៅមកចឹងទៅចឹងក៏ណាដើម្បីរក្សាចិត្តរបស់យើងថែមទៅទៀតហ្នឹងឯងនឹករលឹកឃើញសេចក្តីល្អរបស់អ្នកដទៃឲ្យច្រើនទៅមិនចាំបាច់เต็มទាសេចក្តីល្អបណ្ណាតាមដែលយើងចង់ទេគឺថាអំពីអ្នកដទៃហ្នឹងឲ្យតែយើងចេះនឹករលឹកឲ្យមកល្មមសេចក្តីល្អដែលគាត់មានទៅវាប្រសើរណាស់ហើយហើយសេចក្តីល្អដែលយើងត្រូវឲ្យខ្លួនយើងហ្នឹងគឺយើងធ្វើឲ្យខ្លួនឯងអប់រំចម្រើនឲ្យខ្លួនឯងឲ្យណាណីទៅហ្នឹងឯងអញ្ចឹងយើងកាត់បន្ថយនៅការតោះយើងមិនเต็มទាអ្វីពីអ្នកដទៃតម្រូវតាមចិត្តរបស់យើងទេយើងពិតជាប្រកែមែនគឺធ្វើឲ្យខ្លួនឯងចឹងរឿងជាមួយអ្នកដទៃពេលខ្លះក៏យើងព្រមចាញ់ដែរដើម្បីឈ្នះកិលេសហ្នឹងឯងកុំឲ្យព្រមចាញ់កិលេសដើម្បីចង់ឈ្នះអ្នកដទៃហ្នឹងវាអត់មានបានប្រយោជន៍អីទេឈ្នះគេពេញមួយផែនដីក៏ដោយក៏យើងវាអត់បានលើកលែងឲ្យរួចផុតចាកទុកអីទេហ្នឹងឯងរឿងឈ្នះអញ្ចឹងវាដូចជាយើងអ្នកទោសហើយគេចង់សបាយគេឲ្យយើងវាយកាប់ចាក់គ្នាហ្នឹងឯងហើយគេបោកយើងឯងគេថានរណាឈ្នះគេឲ្យរួចខ្លួន ហ្នឹងឯងអញ្ចឹងណាគេបោកអញ្ចឹងយើងខំកាប់ចាក់គ្នាសំបីតែមិត្តភ័ក្ដិគ្នាពីដើមមកក៏ដោយមកជាអ្នកទោសជាមួយគ្នាព្រោះហេតុតែចង់បានរួចខ្លួនហ្នឹងគេបោកហ្នឹងណាម្ល៉េះហើយក៏ខំប្រឹងវាយកាប់ចាក់គ្នាអីចឹងទៅរួចឈ្នះទៅគេឲ្យចេញទៅគេចាត់គ្នាគេឲ្យសម្លាប់តាមផ្លូវទៅទៀតចឹងទៅអាហ្នឹងរបៀបអញ្ចឹងយើងនៅក្នុងលោកហ្នឹងទោះជាយើងឈ្នះអ្នកដទៃបណ្ណាក៏យើងមិនរួចផុតចាកទុក្ខទោសវដ្តសង្សារហើយជាពិសេសបាបកម្មពីវរាអបាយភូមិអីហ្នឹងសត្វលោកប្រព្រឹត្តទៅតាមកម្មហ្នឹងអញ្ចឹងគឺយើងបានមកជួបពន្លឺពធពន្លឺកំចាត់ងងឹតនឹងយ៉ាងណាយើងមកពិចារណាខណ្ឌ5ឲ្យឃើញសេចក្តីពិតរោគទូខ្លួនយើងមិនឃើញវិញចឹងដោះស្រាយបានគ្រប់បញ្ហាទាំងអស់អត់មានចាំបាច់ទៅចង់ឈ្នះអ្នកដទៃរឿងអីទេចឹងអត្តាហវេជីតាំងសាយោឈ្នះខ្លួនឯងប្រសើរជាងអញ្ចឹងពុទ្ធបរិស័ទយើងស្ដាប់ឲ្យយល់ណារឿងអ្វីៗខាងក្រៅដែលយើងតែងតែកើតទុក្ខមិនសុខចិត្តជាមួយហ្នឹងយើងត្រូវកំណត់ថាអាហ្នឹងវាដូចជាថ្នាំពឹសមែនទៅចុះប៉ុន្តែវានៅក្នុងដបទេបើយើងកុំតែបើកគ្របផឹកវាបានអីស្លាប់យើងហ្នឹងយើងវាចិត្តតែទទួលយកមកវារួមឧទាហរណ៍ថាអ្នកអតីគឺថាមិនបានសង្រួមចិត្តសង្រួមវាចាពាក្យសម្ដីហើយក៏អត់បានដឹងពីគុណតម្លៃអីដែលយើងមានអញ្ចឹងហ្នឹងឯងចឹងហើយក៏តោះរឿងអីវាអត់ត្រូវអធិស្ឋានគាត់ណាសំបីតែសម្ដែងពធហ្នឹងក៏ដោយហ្នឹងឯងយើងដឹងតែពីសម្ដែងពធយើងដឹងថាល្អហើយរហូតដល់ទៅឲ្យអមតៈនិព្វានផងណាប៉ុន្តែវាអាចប៉ះពាល់ដល់អ្នកដទៃគេខឹងណាស់ណីទៅខឹងញ័រសាច់ញ័រមាត់ហ្នឹងឯងគឺខឹងណាស់ណាខឹងសឹងថាមកសម្លាប់យើងកាត់កកណាតាមតែខឹងណាមានរឿងរ៉ាវតបោះ500អង្គសម្ដែងពធបរិជាយាងទៅដែរព្រោះមើលពីលើប្រាសាទមកឃើញតែមើលមុខមន្ត្រីសេនាបតីអ្នកស្រុកអីទៅហ្នឹងក៏យាងទៅដែរទៅហើយព្រះតបោះហ្នឹងប្រធេរៈហ្នឹងខំថាបរិជាយាងមកខំប្រឹងដូចថាភាសាយើងធម្មតាថាស្បេតហ្នឹងហើយដូចថាខំផ្ចិតផ្ចង់និយាយពាក្យផ្ចិតផ្ចង់គឺដើម្បីឲ្យបរិជាបានស្ដាប់ពធពីរោះដល់អញ្ចឹងទៅក៏សំដែងពីសិល5ទៅហើយសំដែងពីទោសនៃបាណារិបាតអធិនាទានសំដែងពីទោសនៃភ័យនឹងពីវរា5ប្រការហ្នឹងបរិជាទទួលមួយមកថាពួកតបោះទាំងអស់នេះជេរអញតើនេះវាព្រោះថាស្អីមកសិតតែចំបរិជាទាំងអស់បាណារិបាតថាធ្លាក់នរកថានេះជេរអញឲ្យធ្លាក់នរកគឺណាអធិនាទានកាមេសមិច្ឆាចាអីហ្នឹងគឺថាវានៅលើបរិជាទាំងអស់ខឹងមែនទេណាខឹងហើយខំធ្វើឲ្យស្រួលនិមន្តព្រះតបោះទៅចាត់ចែងរៀបចំសម្លាប់តបោះទាំងអស់សម្លាប់យ៉ាងសាហាវទៀតហ្នឹងឯងដល់អញ្ចឹងហើយទេវតាដែលជ្រះថ្លានឹងព្រះតបោះក៏កើតរឿងខឹងទៅរំលាយនគរនឹងមួយចោលទៀតមិនម៉ាក់មុំទេឲ្យតែអ្នកណាដឹងគុណម៉ែឪអីហ្នឹងចេះណែនាំបណ្ដាលឲ្យចេញពីនគរអីហ្នឹងអញ្ចឹងទៅហ្នឹងឯងប៉ុន្តែវានៅតែបាបអញ្ចឹងពួកទេវតាហ្នឹងដែលធ្វើឲ្យវិន័យមនុស្សសត្វអីហ្នឹងគឺបណ្ដាលឲ្យមានដូចតែភ្លៀងផេះក្តៅភ្លៀងភ្លើងភ្លៀងអីមកអញ្ចឹងណាមានអញ្ចឹងនៅជាប់រឿងរ៉ាវរហូតមកហ្នឹងខ្ញុំណាគ្រាន់តែលើកជាឧទាហរណ៍ព្រះបរមពុរិស័ទត្រូវអ្នកទូកវាយកញ្ចប់មាត់ដែរតាហ្នឹងឯងឆ្លងទូកទៅហ្នឹងឯងហើយអ្នកអុំទូកហ្នឹងវាអត់ទាប្រាក់ឲ្យហើយវាតែឆ្លងចាំតែដល់ហើយបានទាឲ្យព្រះបរមពុរិស័ទថាឲ្យមិនមែនឲ្យប្រាក់ឲ្យឱវាទពធល្អមែនប៉ុន្តែអ្នកអុំទូកហ្នឹងក៏មានត្រូវការឱវាទធ្វើអីក៏ត្រូវការតែប្រាក់ហ្នឹងឯងដល់អញ្ចឹងទៅក៏ថាអូហ្នឹងឯងតម្លៃទូកហ្នឹងផោងកញ្ចប់មាត់ណាព្រះបរមពុរិស័ទទៀតដាក់ដួលទៅដីណាប្រពន្ធមកជួយខាត់ប្តីហ្នឹងក៏វះដៃត្រូវប្រពន្ធដួលទៅប្រពន្ធទៅទៀត ហ្នឹងមានរឿងរ៉ាវអញ្ចឹងគ្រាន់តែចង់លើកថារឿងជាមួយអ្នកដទៃហ្នឹងគឺវាមានអញ្ចឹងសំបីតែវាអស់យ៉ាងត្រឹមយើងសំដែងពធពោលពធហ្នឹងហើយចឹងវាពិតមានប្រយោជន៍ប៉ុន្តែវានៅតែឲ្យអ្នកដទៃមានការទាស់ចិត្តអីអញ្ចឹងហ្នឹងឯងហើយក៏អាចថាមានពាក្យបញ្ឈឺចិត្តមកអញ្ចឹងទៅចឹងក៏ណាហ្នឹងឯងពាក្យបញ្ឈឺចិត្តមកគឺថាវាមានសពគ្រប់សពបែបសពយ៉ាងហ្នឹងដែលអាចប្រតិកម្មតបតមកហ្នឹងសំបីតែគុណចាស់ត្រួតត្រងព្រះវិន័យសំដែងព្រះវិន័យអីក៏មិនមែនថាសិតតែប្រព្រឹត្តទៅបានការអនុមោទនាអីមកគ្រប់អង្គគ្រប់គ្នាទេវាអញ្ចឹងណាហ្នឹងឯងចឹងហើយវាអញ្ចឹងប៉ុន្តែមិនមែនថាយើងខំដើរឲ្យខុសពីផ្លូវត្រូវផ្លូវដែលព្រះពុទ្ធទ្រង់ចង្អុលបង្ហាញប្រាប់ហ្នឹងដើម្បីទៅយកចិត្តអ្នកដទៃក៏ទេដែរគឺយើងនៅតែរក្សាជំហរដើរនៅក្នុងផ្លូវត្រូវហ្នឹងគ្រាន់តែថាយើងក៏ប្រយ័ត្នប្រយែងស្គាល់កលៈទេសៈតាមហ្នឹងអញ្ចឹងទៅហ្នឹងឯងប៉ុន្តែថាបើវាមានពាក្យសម្ដីរបស់អ្នកដទៃឬអាកប្បកិរិយាអីនឹងយ៉ាងណាមកយើងនេះវាច្រើនតែចូលរួមវាច្រើនតែជួយឲ្យអំពើប្រព្រឹត្តរបស់អ្នកដទៃនឹងបានសម្រេចហ្នឹងឯងឧទាហរណ៍ថាគេស្ដីថាយើងមកយើងខឹងអាហ្នឹងឯងជាការសម្រេចរបស់គេគេចង់ឲ្យយើងខឹងហ្នឹងគេចង់ឲ្យយើងកើតទុក្ខហ្នឹងដល់តែយើងខឹងយើងកើតទុក្ខអាហ្នឹងគឺបានន័យថាយើងរួមក្នុងអំពើរបស់អ្នកដទៃហ្នឹងធ្វើឲ្យអំពើរបស់អ្នកដទៃហ្នឹងបានសម្រេចហ្នឹងឯងចឹងបានដូចព្រះពុទ្ធខោសាចាអីព្រះអង្គសម្ដែងមានប្រមាណ10ចំណុចដូចថាលះបង់មេត្តាបិតាទឹកភ្នែកសោកសៅដែលលោកកូនមុនមកបួសហ្នឹងសម័យកាលហ្នឹងវាមិនមែនចេះតែតំណាក់តំនួងអីបានទូរស័ព្ទអីណា10ឆ្នាំជាង10ឆ្នាំដែលបានទៅជួបមេដាបិតាហ្នឹងឯងមេដាបិតានឹកកូនហ្នឹងឯងហើយព្រះពុទ្ធខោសាចារំលឹកថាលះបង់មេដាបិតាអីបានមកលះបង់អាសត្រូវសម្រាប់ទំលាយឬគល់សិលរបស់ខ្លួនហ្នឹងអត់បានគឺសេចក្តីក្រោធហ្នឹងឯងចឹងនឹងសម្ដែងនៅក្នុងមេត្តាព្រហ្មវិហារនិទេសដើម្បីថាហាមឃាត់នៅសេចក្តីក្រោធហ្នឹងឲ្យបានព្រោះអាសេចក្តីក្រោធហ្នឹងវាសម្រាប់ធ្វើឲ្យដូចពូជនៃមេត្តាដូចថាទឹកតែដាំដុះអីនៅតូចអញ្ចឹងដូចយើងដាំកូនឈើអញ្ចឹងអាស្មៅព្រៃអីវាបោកមកវាងាប់យើងត្រូវតែថែរក្សាកូនឈើហ្នឹងឲ្យធំសិនដល់ធំទៅមានមេឃទៅឈឹងជ័យសាខាមកវាធ្វើឲ្យស្មៅឲ្យកូនព្រៃអីហ្នឹងងាប់ទៅវិញហើយប៉ុន្តែអានៅតូចហ្នឹងមិនបានទេណាស្មៅបោកងាប់ទៅជំរះឲ្យស្អាតធ្វើរបងធ្វើអីចឹងទៅត្រូវថែនៅដូចមេត្តាចិត្តឬក៏ថាសទ្ធាពីជាងអីដែលយើងបានទទួលពធមកមានតថាគតពោធិសទ្ធាអីដែលនៅតូចទន់ខ្ចីត្រូវថែមែនទេណាហ្នឹងឯងដើម្បីឲ្យបានធំដុំដើមហ្នឹងឯងចាក់រឹសគឺសិលទៅក្នុងដីដុះដើមធំមកគឺសមថវិបស្សនាបានផលគឺលោកតរៈហ្នឹងត្រូវតែប្រឹងប្រែងថែដូចសទ្ធាយើងនៅទួនខ្ចីត្រូវស្ដាប់ធម៌រាល់ថ្ងៃដែលគុណចាស់អង្គគ្រូប្រកាសសម្ដែងអំបញ្ញមិញហ្នឹងដូចទឹកស្រោចរាល់ថ្ងៃអញ្ចឹងព្រោះវានៅទួនខ្ចីឬវានៅសើលើដីណាវាត្រូវស្រោចទឹកមកផ្តិលអញ្ចឹងទៅដូចដើមស្វាយដើមដូងអីហើយធំហើយហ្នឹងវាចាំបាច់យើងទៅស្រោចអីហ្នឹងឯងកន្លះឆ្នាំអីចឹងទៅអត់ភ្លៀងក៏នៅតែរស់ព្រោះរឹសវាទៅជ្រៅក្នុងដីមានទឹកមានសើមអីក្នុងដីហ្នឹងរបៀបអញ្ចឹងដូចសទ្ធាព្រះអរិយបុគ្គលអីទោះជាមិនបានស្ដាប់ពធព្រះអង្គទៀតក៏នៅតែសម្រេចព្រះរហ័តតាមពេលវេលាដ៏ទៀងទាត់ហ្នឹងឯងអញ្ចឹងនៅក្នុងសេចក្តីនេះគឺយើងត្រូវរក្សាចិត្តរបស់យើងឲ្យជារោគឬក៏ថាព្យាបាលដំបៅហ្នឹងដំបៅវាមានភ្នែកជាច្រមុះអណ្ដាតកាយចិត្តហ្នឹងណាត្រូវបិទដំបៅហ្នឹងដោយសង្វរៈហ្នឹង ហើយអកុសលវិតកៈហ្នឹងវាដូចជាពួងរុយដែលវាញាស់ទៅជាដង្កូវអញ្ចឹងហ្នឹងឯងត្រូវឆ្កោះពួងរុយហ្នឹងគឺកំចាត់បងអកុសលវិតកៈហ្នឹងឯងជាដើមអញ្ចឹងដើម្បីយើងដោះស្រាយបានគ្រប់បញ្ហាទាំងអស់កាលណាបើចិត្តយើងអប់រំបានស្ងប់រងាប់ទៅលោកខាងក្រៅហ្នឹងគឺមានបរិហាអស្ចារ្យដែលយើងហំប្រឹងប្រែងស្វែងរកដោយចិត្តមិនស្ងប់យើងអត់ជួបទេមានតែរឿងនាំឲ្យភ័យខ្លាចប្រកាន់ស្អប់ទាស់ដល់ទៅអប់រំចិត្តស្ងប់លោកនឹងក៏ប្រកាសនៅអាការស្ងប់ដែរពីព្រោះវាអត់មានអីសម្រាប់ឲ្យយើងទាស់យើងមិនចាំបាច់មានរបស់ជាទីប្រកាន់ហួងហែងអីទៅទេកុំតែមានអ្វីឲ្យទាស់ប៉ុណ្ណឹងយើងមានសេចក្តីសុខហើយចឹងកណាប្រព្រឹត្តទៅក្នុងមជ្ឈិមបដិបទាដោយមិនអាល័យអ្វីៗក្នុងលោកនេះតែក៏មិនមែនដោយការបន្ទុះទាស់ដែរគឺដោយអំណាចនៃវិបស្សនាកំណត់ដឹងលោកនេះធ្វើកិច្ចនៅក្នុងលោកនេះហើយដោយការមិនចាប់ប្រកាន់ហ្នឹងឯងដូចឧបាទានខណ្ឌមកអញ្ចឹងបើយើងចេះតែប្រកាន់ថានឹងជាខ្លួនយើងយើងចេះតែពឹងតណ្ហារស់សេចក្តីសុខជានេះរស់សេចក្តីសុខជានោះហើយដល់ទៅមកអប់រំព្រះមច្ចរិយធម៌ហ្នឹងកំណត់ដឹងទុកមិនមែនជាអត្តាអញ្ចឹងវាដូចជាភ្លើងក្តៅអញ្ចឹងយើងមានចាំបាច់បន់ឲ្យភ្លើងត្រជាក់អីគ្រាន់តែយើងមិនចាប់ប្រកាន់ទៅតែប៉ុណ្្នឹងទេតាអាភ្លើងក្តៅយើងទុកកម្ដៅខ្លួនឬក៏ដាំបាយស្លម្ហូបអាហារអីចឹងប្រើការបានតែយ៉ាងណាមិញទុកហ្នឹងគឺសម្រាប់បរិញ្ញាទៀតធ្វើឲ្យអស់តណ្ហាសម្រាប់ព្រះនិព្វានទៀតផងដោយការកំណត់ដឹងទុកហ្នឹងមិនមែនយើងខ្លាចទុកដោយអវិជ្ជាហើយប្រាថ្នាបន់ស្រន់បួងសួងឲ្យទុកនឹងទៅជាសុខទៅជាព្រះនិព្វានអត់ទេទុកដែលកើតឡើងគឺមិនអាចទៅជានិព្វានបានទេទុកនៅតែទុកអញ្ចឹងនិព្វានត្រង់ការមិនចាប់ប្រកាន់ឯនេះទេតើបានជាវិវត្តដាក់មិនមានវត្តដាក់ហ្នឹងគឺមិនចាប់ប្រកាន់ទៅត្រូវរលត់កិលេសរហូតវិបស្សនាទៅដល់អរិយមគ្គហ្នឹងអស់កិលេសអស់កម្មអស់អភិសង្ខារការមិនកើតឡើងនៅសង្ខារធម៌ហ្នឹងបានជាព្រះនិព្វានអញ្ចឹងទុកគឺចិត្តចេតសិករូបមិនអាចទៅជានិព្វានបានទេយើងក៏មិនចាំបាច់ឲ្យទុកហ្នឹងទៅជាសុខដែរដូចយើងមិនចាំបាច់បន់ឲ្យភ្លើងហ្នឹងដែលក្តៅហ្នឹងទៅជាត្រជាក់ទេគ្រាន់តែមិនចាប់ប្រកាន់តែប៉ុណ្ណឹងអតិតបរិយាយសោតហ្នឹងឯងអញ្ចឹងបានរឿងអវិជ្ជាហ្នឹងវានៅត្រង់ការដែលមិនដឹងទុកហ្នឹងទុក្ខេអញ្ញាណហ្នឹងវាចេះតែចាប់ប្រកាន់ថាយើងនឹងឯងដែលមានសេចក្តីទុកដោយជាតិជារាមរណៈដោយការស្រេកឃ្លានអីចឹងទៅនឹងឯងមានទុកទោមនស្សអីប្រកិនកៈទុកតាមអំណាចនៃសេចក្តីប្រាថ្នាមិនបានដូចចិត្តទៅក៏ខកចិត្តទៅកើតទុកដោយប្រការផ្សេងផ្សេងអីទាំងអស់ហ្នឹងគឺដោយសារការចាប់យកមកធ្វើជាអត្តាតួខ្លួនយើងហ្នឹងបានរហូតដល់តែយើងប្រាថ្នាឲ្យយើងបាននិព្វានទៀតផងដោយសារយើងសម្គាល់តែខ្លួនយើងហ្នឹងមានទុក្ខប៉ុន្តែការដែលយើងប្រាថ្នាព្រះនិព្វានហ្នឹងគឺមិនមែនយើងគ្រាន់តែប្រាថ្នាអញ្ចឹងទេតើការសម្រេចព្រះនិព្វានហ្នឹងយ៉ាងណាព្រោះយើងប្រាថ្នាព្រះនិព្វានជាទិសដៅអញ្ចឹងត្រូវទៅឲ្យដល់អញ្ចឹងគឺបានយើងមកយល់ព្រះមច្ចរិយធម៌ហ្នឹងឯងទីបំផុតបានយើងដឹងថាប្រាថ្នាព្រះនិព្វានហ្នឹងមិនមែននៅក្នុងសេចក្តីសម្គាល់ថាមានខ្លួនយើងបាននិព្វានដូចយើងបានមាសប្រាក់លុយកាក់យើងបានភរិយាស្វាមីទ្រព្យសម្បត្តិឬបានទៅកម្មឋានសួគ៌បានរូបជាអាហ្នឹងវានៅក្នុងគំនិតមានខ្លួនយើងអ្នកបានមែនប៉ុន្តែវានៅក្នុងសេចក្តីសម្គាល់ខ្លួនយើងអ្នកបានដល់តែពេលបាននិព្វានអត់មាននៅក្នុងអាសេចក្តីសម្គាល់ខ្លួនយើងអ្នកបាននិព្វានទេគឺយើងដឹងថាបាននិព្វានហ្នឹងគឺរលត់ទិដ្ឋិហ្នឹងឯងតែមិនប្រកាន់សេចក្តីទុកយកមកធ្វើខ្លួនយើងហ្នឹងដោយអត្តទិដ្ឋិហ្នឹងហើយក៏រលត់តណ្ហាដែលត្រូវការអ្វីៗឲ្យយើងហ្នឹងអាហ្នឹងឯងអញ្ចឹងបានព្រះនិព្វានគឺជាការរលត់នៅតណ្ហាទាំងហ្នឹងឯងរលត់តណ្ហារលត់កិលេសវត្តៈអញ្ចឹងក្នុងការដែលយើងខ្លាចទុកនេះត្រូវកំណត់ដឹងទុកឲ្យស្គាល់ទុកកុំឲ្យចិត្តតែខ្លាចដោយសេចក្តីល្ងងទេចង់រួចផុតចាកទុកណាដោយអត់ដឹងថាទុកនឹងតាមសេចក្តីពិតមិនអាចរួចបានទេពីព្រោះវានៅក្នុងអំណាចនៃតណ្ហាតើតែមកកំណត់ដឹងទុកនឹងឲ្យឃើញជាអ្នកអត្តាទៅវាត្រូវរលត់តណ្ហាហ្នឹងឯងមានត្រូវការទៅរស់សុខអីដើម្បីមកដោះស្រាយសេចក្តីទុកនឹងធ្វើអីទុកនឹងគឺនៅតែជាទុកអញ្ចឹងទៅអត់ចាំបាច់ដោះស្រាយឲ្យទៅជាសុខទេប៉ុន្តែការមិនចាប់ប្រកាន់នេះជាសុខ ទៅណាហ្នឹងឯងរហូតដល់ទៅរលត់ដោយសារដូចថាទឹកគឺព្រះនិព្វានសម្រាប់ពន្លត់ភ្លើងនៅកិលេសហ្នឹងហើយក៏រលត់ភ្លើងទុកនឹងទៅទៀតទៅដែលឈ្មោះថាទុករលត់ក្នុងព្រះនិព្វានហ្នឹងឯងចឹងសូមអនុមោទនាអរប្រគុណគុណចាស់បានឱកាសធម្មទានដូចជាធម្មទានគុណចាស់ដែរចុះព្រោះខ្ញុំណាស្ដាប់ពីរោគនឹងមកទៅក៏នឹកឃើញដល់ប្រគាថាព្រះសម្មាសម្ពុទ្ធសម្ដែងពីរឿងដៃអត់មានដំបៅហ្នឹងហើយនឹងរោគអីតាក់ទងនឹងការដែលព្រះវិន័យហ្នឹងមានវារតសិលហ្នឹងគឺថាតមចំណីតោះចារតសិលហ្នឹងអាហារបំពន់សមថវិបស្សនាហ្នឹងគឺថ្នាំឲ្យជារោគដាច់ចឹងទៅដោយសេចក្តីជ្រះថ្លាចឹងក៏បានគុណចាស់អង្គគ្រូហើយនឹងបងអមេចាជំនិតបានចូលរួមជាធម្មទានតទៅទៀតចឹងពុទ្ធបរិស័ទញាតិញោមជ្រះថ្លាស្ដាប់ពធរលឹកដឹងណាសភាវៈដែលកំពុងប្រកបហ្នឹងគឺកំពុងស្ដាប់ពធហ្នឹងឲ្យឃើញថាជាវិថីចិត្តកើតឡើងតែប៉ុណ្ណឹងទេក្នុងការដែលកំពុងស្ដាប់ពធហ្នឹងចឹងវិថីចិត្តអាស្រ័យវត្ថុរូបហ្នឹងកាលណាបើមិនមែនជាយើងហើយវាត្រូវហាមឃាត់តណ្ហាហើយអត់ចាំបាច់ត្រូវការអីយកមកធ្វើជាយើងឬឲ្យជារបស់យើងទេគ្រាន់តែមិនប្រកាន់ថាជាខ្លួនយើងប៉ុណ្ណឹងជាដំណើរផ្លូវបដិបទាទៅកាន់ព្រះនិព្វានហើយចឹងណាអញ្ចឹងក៏និមន្តនឹងគោរពជើញដើម្បីបានស្ដាប់ពធតទៅសូមអនុមោទនាសូមនមស្ការត្រាស់ថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យដោយសេចក្តីគោរពជ្រះថ្លាស្មើដោយជីវិតសពកាលសូមនមស្ការត្រាស់ថ្វាយបង្គំព្រះអង្គគ្រូណាសូមនមស្ការត្រាស់ថ្វាយបង្គំព្រះអង្គគ្រូព្រះបញ្ញាជួតោសូមធ្វើនៅសេចក្តីរាប់អានចំពោះលោកដ៏មានអាយុគ្រប់ព្រះអង្គសូមចម្រើនពរលោកគ្រូផងដែរអត់មានអីដែលត្រូវសម្ដែងច្រើនទេដោយសារទុកពេលវេលាហ្នឹងជូនលោកគ្រូតែគ្រាន់តែសូមជូនដំណឹងញាតិញោមទាំងអស់គ្នាថាបុណ្យហ្នឹងគឺជាកម្មវិធីបុណ្យកសាងវិទ្យុកាយព្រឹកតែគ្រាន់តែបញ្ជាក់ប្រាប់ញាតិញោមទាំងអស់គ្នាផងដែរថាវិទ្យុកាយព្រឹកហ្នឹងគឺមិនបានផ្សាយពាណិជ្ជកម្មទេគឺជាវិទ្យុផ្សាយធម៌ហើយក៏មិនឲ្យប៉ះពាល់នយោបាយដែរហើយក៏មិនជួលដែរញាតិញោមក៏វិទ្យុនេះគឺវិទ្យុផ្សាយព្រះធម៌ផ្សាយសម្លេងព្រះធម៌ហើយទាន់ដែលជួបលោកគ្រូហើយអាត្មាសូមស្នើសុំខ្សែអាត់លោកគ្រូទុកឲ្យហើយកុំឲ្យចាក់ខ្សែអាត់លោកគ្រូលោកគ្រូអត់ដឹងខ្លួនណាសូមខ្សែអាត់លោកគ្រូអគ្គបណ្ឌិតសូមស្នើខ្សែអាត់លោកគ្រូធម្មចាចំចំណិតផងដែរបងខ្លាចបងអត់ដឹងខ្លួនអាត្មាជាយកមកចាក់បងហ្នឹងហើយដើម្បីជាធម្មទានហើយក៏សូមស្នើសុំខ្សែអាត់ព្រះអង្គគ្រូសទ្ធសីឡោសែមកំសត់ដែលព្រះអង្គគ្រូចៅធិការវត្តអាងភ្នំតាក្រៀមផងដែរហើយនឹកឃើញដល់ធម្មសបាយយប់មិញជាដើមអញ្ចឹងទៅមកយប់ពេលថ្ងៃហ្នឹងហើយយប់ឡើងនឹងទៀតចិត្តភ្លឺព្រឹកមិញហ្នឹងក៏ធម្មសបាយទៀតទៅក៏ច្រើនហើយសម្រាប់អាត្មាហ្នឹងគឺ3ដងហើយយប់មិញហ្នឹងហើយអញ្ចឹងក៏ទុកឱកាសពេលវេលានេះជូនលោកគ្រូទាំងអស់ក៏សូមអនុមោទនាសូមជើញគ្រូតិចបាទសូមក្រាបថ្វាយបង្គំនមស្ការចំពោះគុណព្រះរតនត្រ័យដោយសេចក្តីគោរពកើតក្រែងសូមក្រាបថ្វាយបង្គំនមស្ការព្រះបរមធាតុជាទីគោរពសក្ការៈនៃមនុស្សនិងទេវតាទាំងឡាយទាំងដោយសេចក្តីគោរពកើតក្រែងសូមក្រាបថ្វាយបង្គំនមស្ការចំពោះអង្គគ្រូចៅធិការវត្តរតនៈផ្កាយព្រឹកនៅទីនេះនិងក្រាបថ្វាយបង្គំចាស់គ្រូលាងតក្រៀមជាទីគោរពសក្ការៈថ្ងៃមុនសិលមិញសិលថ្ងៃមើលទៅបាក់កណាបគុណចាស់គ្រូពីឡងឡប់ហ្នឹងកណាបឡប់ហ្នឹងពីរោះតាកណាបដែលថាមនុស្សធំឡប់ទៅមនុស្សតូចក៏ឡប់តាមតូចទៅ ក្មេងក៏ឡប់តាមក្មេងនេះឡប់ like ក៏ឡប់អាកំងអាការ៉ៃ comment ហ្នឹងក៏ឡប់ share ហ្នឹងក៏ត្រឡប់វាវក់វីអស់ទៅណាដោយអំណាចនៃចំណងសេចក្តីត្រូវការរបស់មនុស្សនៅក្នុងពេលបច្ចុប្បន្នហ្នឹងវាដូរទាំងណាក្មេងៗរៀនសូត្រអីមិនសូវប្រឹងប្រែងមកទេណាហ្គេមអីហ្នឹងទៅជាប់វាញៀនញ៉ាមអញ្ចឹងទៅណាហើយនឹងសូមក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់ព្រះបញ្ញាបញ្ចោតោដោយសេចក្តីគោរពការក្រែងនឹងមិនដឹងថាលើដល់វិទ្យុកល្យាណមិត្តដែរឬអត់នេះតបតទេអត់តាន់ទេតែមិនតាន់មានសេវាណាហើយថតបាន live ទៅតាមប្រព័ន្ធណាថតអញ្ចឹងទៅវីដេអូទៅណាសូមក្រាបថ្វាយបង្គំដោយសេចក្តីគោរពពលគ្រូអគ្គបណ្ឌិតជាម្ចាស់ដោយសេចក្តីគោរពការក្រែងគោរពពលគ្រូធម្មចារគ្រប់រូបគ្រប់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកក្នុងឱកាសនេះហើយគោរពអ្នកក្រៅផងលោកអាចារ្យក្រៅហ្នឹងណាបន្តិចទៀតទេជាប់ហើយមិនយូរប៉ុន្មានទេណានឹងសូមអនុញ្ញាតដើម្បីបានឱកាសចូលរួមនៅក្នុងចំណែកចាប់អារម្មណ៍លោកគ្រូអគ្គបណ្ឌិតខ្លះកូនចាស់ខ្លះទៅជាប់ហើយ10នាទីជាងហ្នឹងល្មមណាចូលលោកគ្រូប្រកាសពីមុនដំបូងហ្នឹងគឺប្រកាសអំពីសេចក្តីប្រកាន់ហួងហែងទាំងសោចន្តិជានាមមេយិតេនិហិសន្តិនិច្ចាបរិក្ខាវិន័យភាវៈសន្តមេវិទាំងអតិទិស្វានាគារមេវសេចាំជាពីបរិក្ខានេះដែលព្រះអង្គសម្ដែងការប្រកាន់ការហួងហែងហ្នឹងក៏វាមិនទៀងទាត់ថិតថេរទេគឺដោយប្រកាន់ដោយអំណាចនៃទិដ្ឋិបរិក្ខហោប្រកាន់ដោយអំណាចនៃតណ្ហាបរិក្ខហោប៉ុន្តែសភាពប្រកាន់សភាពហួងហែងហ្នឹងក៏វាមិនទៀងបងប្រកាសឲ្យក្នុង8ចំណុចដែលលោកគ្រូជាម្ចាស់រតនាមកណាអនិច្ចោវាអត់ទៀងទាត់អីទេសង្កតោសង្ខតោយើងក៏ឲ្យថាសង្កតតោហ្នឹងក៏ម្យ៉ាងពេលក្នុងបៃដកលោកដាក់សង្ខតោអញ្ចឹងសង្កតហ្នឹងសង្កតោហ្នឹងគឺថាវាជាសង្កតធោវាមិនបច្ច័យប្រជុំតតែងតណ្ហាហ្នឹងក៏វាជាសង្កតធោតាហើយក៏បដិច្ចសមុបណ្ណៈបដិច្ចសមុបណ្ណោវាកើតអំពីបច្ច័យបដិច្ចសមុបាទហ្នឹងវាមានបច្ច័យតតែងមកបង្កើតមកហើយមានសភាពអស់ទៅខយៈធម្មោក៏អស់ទៅវិយៈធម្មោក៏សូន្យទៅវិរិយធម្មោក៏ប្រះប្រត់ទៅនិរោធធម្មោក៏រលត់ទៅវិបរិណាមធម្មោអាហ្នឹងក៏សភាពនៃការប្រែប្រួលនឹងព្រះអង្គសម្ដែងចំពោះតណ្ហានឹងផងហើយអ្វីៗទៀតក៏អញ្ចឹងដែរតែមិនថិតថេរចេរកាលអីទេវាមានសភាពកើតហើយតាំងនៅហើយរលត់ទៅអត់មានអីមកចាប់ទុកអីថាមិនឲ្យកើតវាកើតថាកើតហើយកុំឲ្យទៅណាទៅទៀតអញ្ចឹងគឺថាវាវិលចឹងហើយវិលទៅតាមអំណាចនៃបច្ច័យតតែងបើយើងចាប់ធัวណាមួយជាខ្លួនលំបាកលំបិនហើយពេលហ្នឹងគឺថាវាត្រូវកង្វល់នៅក្នុងខ្លួននោះសព្វេធម្មានលំអភិនិវេសាយាតិហ្នឹងគឺថាមិនគប្បីសម្គាល់ថាធัวទាំងឡាយជារបស់មមូនថិតថេរទេណាហើយសភាពនៃដោយលោកម្ចាស់ព្រះលាងតក្រៀមអីបងផ្សាយកំសត់ដែលបងបានរតនាមកក៏តាកតួងទៅនឹងរោគហ្នឹងវាអញ្ចឹងហើយតែព្រះអង្គសម្ដែងរោគកាយសម្ដែងចំពោះព្រាហ្មណ៍អ្នកកលៈមេដាអ្នកកលៈបៃតាហ្នឹងដែលទៅថ្វាយបង្គំព្រះអង្គប្រកាសសម្ដែងអំពីរោគថាគាត់ឈឺចាស់អីហើយហ្នឹងណាការក្របានមកជួបព្រះអង្គហ្នឹងហើយព្រះអង្គក៏ប្រកាសរោគផ្លូវកាយរោគផ្លូវចិត្តហ្នឹងរោគផ្លូវកាយហ្នឹងអាចមួយថ្ងៃពីរថ្ងៃខ្លះក៏10ឆ្នាំអីគេមិនដែលឈឺ10ឆ្នាំអីទេមានកម្លាំងមមហាត់ប្រានទៅកីឡាកាសអីទៅគ្រុនល្ងាអីមិនដែលប៉ះពាល់ត្រូវទេនៅខ្លាំងទៅមមទៅអត់មានឈឺអីទេហើយបរិភោគក៏បានទៅអីទៅប៉ុន្តែផ្លូវចិត្តនេះចេតសិកាពាធៈហ្នឹងបើនិយាយពីតោមណោះចេតសិកាពាធៈហ្នឹងឯងបើនិយាយពីសោមណោះទៅវាចេតសិកៈអសតៈអញ្ចឹងទៅការរីករាយចេតសិកៈហ្នឹងគឺចិត្តហ្នឹងឯងទៀតគឺរោគផ្លូវចិត្តរោគផ្លូវកាយរោគផ្លូវចិត្តហ្នឹងគឺថាសូម្បីបន្តិចហ្នឹងក៏ដោយមួយស្របក់ហ្នឹងក៏ដោយ វាត្រូវតែមានរោគនឹងឯងរោគដោយរាគៈរោគដោយទោសៈរោគដោយមោហៈរោគដោយការចំណែនរោគដោយស្ដីកំណាញ់ហួងហែងសពតែគ្រប់បែបយ៉ាងទៅណាមកនៅករាវះនោះក៏ប្រឹងណាស់ប្រឹងណាប្រឹងណីហើយចូលមកបួសហើយក៏ប្រឹងទៀតប្រឹងរលុយក៏ប្រឹងរកិត្តិយសគេឈ្មោះក៏តែប្រឹងខ្លះហ្នឹងហើយអ្នកដែលអប់រំចិត្តហើយហ្នឹងគឺថាមកប្រឹងទៀតប្រឹងធ្វើម៉េចឲ្យខ្លួនឯងនឹងបានសម្រេចមគ្គផលវាខ្វល់អាខ្លួនឯងនឹងបានទៀតយូរទៅដល់អប់រំមែនទែនទៅវាចេះតែនៅអាស្រឡាញ់ស្នេហាណាកូនចាស់លើកពីស្នេហានៅអាស្រឡាញ់នៅអីហ្នឹងមិនដឹងធ្វើម៉េចអស់ស្រឡាញ់ហ្នឹងក៏តែវាប្រឹងប្រែងខ្វល់អាខ្លួនឯងទៀតណាមួម៉ៅទៀតខ្វល់ហើយទៅជាមួម៉ៅយូរណាស់ហើយមករៀនធัวយូរហើយមិនដឹងអាត្មាអញនឹងមិនទេបរតមៈបតមៈបុគ្គលក៏មិនដឹងមកប្រឹងប្រែងហើយនៅតែចង់បានទៀតអត់បាយល្ងាចអីហ្នឹងណាលោកខ្លះអីហ្នឹងក៏មិនដូចមកលៀងអីមិនអត់តែល្ងាចទេមួយថ្ងៃតែម្ដងអីផងទេណាសិល10អីចឹងទៅប៉ុន្តែវានៅអាសភាពខ្វល់នឹងខ្លួនឯងត្រូវការទៀតតាមពិតមានខ្លួនឯងណាវាអត់សោះអត់ឲ្យមានកង្វល់អីសោះប៉ុន្តែយើងវាទៅចាប់យកអាខណ្ឌ5ទៅជាខ្លួនទៅខ្លួនត្រូវបានមគ្គត្រូវបានផលហើយត្រូវរួចខ្លួនត្រូវអស់ខ្វល់អញ្ចឹងទៅអត់ដឹងថាអាខ្វល់ក៏វាជាតួសភាវធម៌មួយបែបអញ្ចឹងទៅកើតមកក៏គួរព្រះអង្គថាកំណត់ដឹងបើយើងមិនកំណត់ដឹងយើងចង់ថាលះអានឹងទៅលះអានឹងទៅបើកំណត់ដឹងថាហ្នឹងវាកើតមកត្រូវកំណត់ដឹងដល់កំណត់ដឹងទៅវាមានអីលូតលាស់ទៅទៀតបើកំណត់ដឹងហើយហ្នឹងតែកំណត់ដឹងនៅទុកហើយឈ្មោះថាលះបង់នៅតណ្ហាហ្នឹងឯងមានប្រាថ្នាត្រូវការអីបើកំណត់ដឹងហើយនោះប៉ុន្តែសភាពហ្នឹងអញ្ចឹងបានព្រះបច្ចេកពុទ្ធមួយអង្គដែលទាក់ទងស្នេហាទេលើកមកគាថាលោកគ្រូជាម្ចាស់ក៏រតនាមកហើយសង្សកៈជាតស្សៈភវន្តិស្នេហាស្នេហៈទវយ៉ាងទុក្ខមិទាំងបហោតិអាទីនវំស្នេហៈជាងស្នេហ៍ហ្នឹងបើស្នេហ៍ហ្នឹងបល័យស្នេហ៍ណាស្នេហៈជាងវាកើតឡើងបេខមាណោឯកោចរេខកវិសានកបោអង្គសម្ដែងថាស្ដីស្នេហាហ្នឹងវាកើតឡើងហ្នឹងគឺថាដោយសង្សកៈហ្នឹងឯងកូនចាស់អាសង្សកៈហ្នឹងសង្សកៈដោយផ្លូវកាយកាយសង្សកៈក្តីទស្សនៈសង្សកៈក្តីឬក៏អាការដែលលឺនឹងសវនៈសង្សកៈនឹងលឺឃើញអីនឹងឃើញគ្នាទៅញឹកញាប់ទៅក៏ស្នេហាកើតឡើងលឺនឹងហើយមានប៉ះពាល់កាយនឹងឬក៏បរិភោគរួមគ្នាឬក៏សំឡេងឆ្លើយឆ្លងអីគ្នានឹងណាឆ្លងឆ្លើយទៅនិយាយចុះនិយាយឡើងទៅ Facebook ចុះ Facebook ឡើងទៅរឿងរ៉ាវក្នុងលោកនេះចឹងទៅវាសង្សកៈស្នេហាវាកើតឡើងអញ្ចឹងដល់អញ្ចឹងទៅដំណើរនៃជីវិតដែលព្រះអង្គសម្ដែងគឺថាទុក្ខវារមែងជាប់តាមទុក្ខមិទាំងជាប់តាមហ្នឹងទៅអញ្ចឹងគឺមានការឃើញទោសរបស់ការកើតឡើងនៃស្នេហាពិចារណាឲ្យបានគប្បីត្រាច់ទៅម្នាក់ឯងអញ្ចឹងដំណើរនៃជីវិតហ្នឹងគឺប្រព្រឹត្តទៅដោយលោកគ្រូជាម្ចាស់រតនាទាក់ទងនឹងបាបកម្មអីបើយើងមិនធ្វើទេវាអត់បាបទេណាអង្គសម្ដែងបានិបរិវច្ចយេហ្នឹងបងសម្ដែងគប្បីកុំឲ្យធ្វើបាបវានិច្ចវៈពយ៉ាងមគ្គណាដូចជានាយពាណិជ្ជដែលធ្វើដំណើរផ្លូវឆ្ងាយវាមានភ័យអញ្ចឹងហើយមានទ្រព្យសម្បត្តិវាច្រើនហើយគ្នាវាតិចទៀតគឺថាវាត្រូវភ័យហើយវាត្រូវភ័យជាមួយចៅមួយអីយ៉ាងណាមិញនេះដែលស្រឡាញ់នៅជីវិតនេះវិសាំងជីវិតកាមវៈហ្នឹងគឺថាស្រឡាញ់នៅជីវិតចង់រស់នេះកុំបរិភោគថ្នាំពឹសណាហើយក៏យ៉ាងណាមិញគឺថាបាបទាំងពួងកុំឲ្យធ្វើបានិបរិវច្ចយេត្រូវវាបាបចាក់បាបហ្នឹងទៅនឹងបាបវាមិនបាបហើយដោយគាថាដែលគ្រូអរតនាមកហ្នឹងគឺថាបាតដៃវាអត់មានដំបៅទេបាណាំហិហ្នឹងវាបាតដៃជេហ្នឹងវាបើទៅវៈណោហ្នឹងវៈណាក់ហ្នឹងវៈណាំងហ្នឹងក៏ដំបៅហ្នឹងហើយអ្នកស័កហ្នឹងវាអត់មានអ្នកនឹងអ្នកអាស័កអីក៏មិនដឹងថាវាអត់មានដំបៅហ្នឹងបាតដៃវាអត់មានដំបៅទេអញ្ចឹងដល់បាតដៃអត់មានដំបៅវាហរាយៈនេះវានាំទៅនាំអីបាតដៃហ្នឹងនាំថ្នាំពឹសហរាយៈបានេណាវិសាំងថ្នាំពឹសហ្នឹងដាក់អញ្ចឹងទៅបើមើលផងឥឡូវថ្នាំពឹសមកនេះណាតែប៉ះតែស្បែកហ្នឹងក៏វាឆ្លងចូលដែរព្រោះវាមានជាតិវាជ្រាបចូលមកព្រោះស្បែកយើងអាក្រៅនេះស្ដើងទេហើយតែថាមិនអីទេអាចតែមុខខាំបន្តិចបន្តួចអីហ្នឹងលមាស់អីហ្នឹងចូលអាចជ្រាបដល់បេះដូងក៏មានដែរវាជ្រាបចូលទៅសັບសារពាង្គកាយទេណាប៉ុន្តែដល់លំទៅអត់វាអត់មានដំបៅវាអត់មានអីនៅថ្នាំពឹសបានតែមានប៉ះពាល់អីដល់កាយហ្នឹងព្រះអង្គសម្ដែងថាវិសាំងនេប ពណាំងវិសមនវេតិហ្នឹងគឺថាវាអត់ជ្រាបចូលទេព្រោះបាតដៃវាអត់មានដំបៅណដ្ឋិបាបាំងអកបតោហ្នឹងគឺថាយ៉ាងណាមិញបុគ្គលដែលមិនធ្វើបាបដែលមិនធ្វើបាបវាអត់បាបទេព្រោះមិនធ្វើបាបហើយមានបាបពីណាមកអញ្ចឹងដំណើរនៃជីវិតហ្នឹងថាប្រព្រឹត្តទៅយើងបានជួបនឹងអ្នកប្រាជ្ញដែលគូចាស់គ្រូអីចងក្រងជាវិសុអីចឹងទៅវិសុរតនៈផ្កាយព្រឹកអញ្ចឹងទៅវិសុផ្កាយព្រឹកមកទៅរតនៈផ្កាយព្រឹកទៅក៏តែបានឈ្មោះវត្តហ្នឹងបណ្ដោយទៅណាមានបាអីណាពីរោះព្រោះរតនៈហ្នឹងក៏នឹកដល់ព្រះរតនៈត្រៃហ្នឹងអញ្ចឹងបានព្រះបច្ចេកពុទ្ធពីរអង្គទៅព្រះអង្គសម្ដែងពីរឿងតាកតងនឹងជីវិតប្រចាំថ្ងៃខ្ញុំចេះស្ដាប់ដោយលោកគ្រូជាម្ចាស់រតនាមកតាបោះអំបញ្ញមិញចេះនឹកឃើញថាបើទេវតានឹងប្រកែម្លឹងក៏មិនក៏ព្រះជានឹងរៀបចំកម្រងដាក់ល្ងើកភ្លើងដាក់ឆ្កែអីឲ្យដេញខំតាបោះមិនក៏មិនដាក់មកផឹងទៅអូធ្វើរឹតដល់លោះតាដៃតិចទៅឆ្កែវាប៉ើងទៅបាត់ហើយឬក៏វាស្ងប់រងាប់បែបមិនក៏មិនធ្វើចាំដល់តាបោះនឹងអស់ជីវិតហើយបានមួម៉ៅលែងព្រះជានឹងណានៃអានេះវាតាកតូននឹងកម្មតាបោះនឹងដែរយើងគិតមើលវានៅសភាពនឹងគឺថាវាមានវិបាកទទួលផលរបស់កម្មរៀងហើយព្រះរាជានឹងក៏ត្រូវទទួលកម្មនឹងដ៏ធ្ងន់ធ្ងរទៀតហើយទេវតាក៏គិតទៅទាំងអស់គ្នានឹងក៏មួយទទួលផលរបស់កម្មមួយកំពុងធ្វើកម្មហើយទេវតាក៏ធ្វើបាបកម្មដែរចុះមិនមានរិទ្ធអីមួយទៅធ្វើឲ្យយ៉ាងណាឲ្យតាបោះនឹងដឹងទៅក៏បានប៉ុន្តែវាមិនអាចធ្វើបានរឿងរ៉ាវវាតំណឹងបើវារឿងរ៉ាវវាអត់វាអញ្ចឹងវាអត់មានរឿងទេណាវាត្រូវមានរឿងរ៉ាវដំណើរនៃជីវិតអញ្ចឹងបានញាតិញោមស្ដាប់ទៅកំឡុងព្រះរាជាមិនសមសោះតាមពិតតបោះហ្នឹងក៏សមដែរសមទទួលនឹងឯងដោយលោកគ្រូតែងតែរតនាមកសមមុខយើងកើតមកវាសមមុខឈឺនឹងឯងសមមុខក៏ស្លាប់ដោយបង្ខឿនប្រាប់លោកគ្រូថាអូឈឺណាស់ឈឺកញ្ចុកចាប់លោកគ្រូថាយុប៉ុន្មានហើយ70ហើយណាហើយគេងាប់តាំង60មកគិតផងណាអញ្ចឹងទៅតែហីមិននោះគឺថាបញ្ជាក់មកជាច្បាស់វាសភាពនោះវាត្រូវអញ្ចឹងមកទាំងអស់គ្នាឥឡូវយើងទៅធ្ងោប្រាជ្ញាណាស្អីទាំងអស់ហ្នឹងគឺថាទទួលផលរបស់កម្មរៀងខ្លួនអញ្ចឹងយើងប្រឹងដឹងអញ្ចឹងហើយគឺថាប្រព្រឹត្តបដិបត្តិហើយកុំឲ្យវាប្រព្រឹត្តដូចអញ្ចឹងទៀតណាដំណើរនៃជីវិតហ្នឹងដោយព្រះបច្ចេកពុទ្ធមួយអង្គលោកមានអធិស្ឋានលោកថាសែបគប់ចំពោះអ្នកប្រាជ្ញល្អនឹងចំណុចគាថាទី1ដែលលោកថាសែបគប់អ្នកប្រាជ្ញល្អសច្ចេលភេថៈនិបកាំងសហាយ៉ាងណាសន្ធឹងចរាំងសាធុវិហេរិធីរាំងណាអភិភយៈសពានិបរិសយានិណាចរាយៈតេណត្តមនោសតិមាគឺថាបុគ្គលដែលបានអ្នកប្រាជ្ញដែលបានអ្នកប្រាជ្ញនឹងហើយដែលមាននៅប្រាជ្ញាគ្រប់គ្រងខ្លួនហើយអ្នកប្រាជ្ញជាសម្លាញ់ហើយមានប្រាជ្ញាគ្រប់គ្រងខ្លួននិបកាំងនឹងលក្ខភេថៈនឹងវាបានហើយទ្របបីត្រាច់ទៅជាមួយសទ្ធឹងចរាំងទ្របបីត្រាច់ទៅជាមួយអ្នកដែលមានព្រហ្មវិហារធម៌ដែលមាននៅវិហារធម៌រស់នៅដោយប្រពៃនេះគឺថាបុគ្គលនឹងគឺថាបានគឺថាកំចាត់បងឬក៏គ្រប់សង្កត់អភិភយៈវាគ្រប់សង្កត់នៅអាអន្តរាយទាំងអស់ហ្នឹងសព្វនិហ្នឹងសព្វហ្នឹងវាអន្តទាំងអស់ហ្នឹងបរិសយានិហ្នឹងវាអន្តរាយចាអន្តរាយទាំងអស់ត្រូវគ្រប់សង្កត់អន្តរាយទាំងអស់បានអញ្ចឹងក៏បីត្រាច់ទៅជាមួយបុគ្គលហ្នឹងព្រមដោយមានស្មារតីខ្លួនឯងត្រូវមានស្មារតីហើយត្រាច់បុគ្គលហ្នឹងគឺថាសែបគប់បុគ្គលហ្នឹងទៅអាហ្នឹងបានសេចក្តីសុខលោកបានសម្រេចជាព្រះបច្ចេកពុទ្ធហ្នឹងហើយបានពោលព្រះគាថាហ្នឹងប៉ុន្តែព្រះអង្គមួយទៀតលោកមិនបានថាត្រាច់ទៅទេលោកថាអ្នកជេអ្នកហ្នឹងវាបដិសេធណូសុំទៅណូជេទៅណូជេវាបដិសេធមុនស័កជេនេះណូជេម្ដងណូជេលក្ខភេថៈនិបកាំងសហាយ៉ាងមិនបាននៅសម្លាញ់នឹងដែលជាអ្នកមានប្រាជ្ញាគ្រប់គ្រងផងហើយជាអ្នកមានវិហារធម៌នៅដោយប្រពៃនឹងផងសទ្ធឹងចរាំងអីហ្នឹងគឺថាមិនបើថាគាត់បីនៅជាមួយនឹងទេគឺថាត្រាច់ទៅតែឯងទៅត្រាច់ទៅតែឯងទៅណាត្រាច់ទៅតែឯងទៅដោយដូចជាព្រះរាជាដែលលោកបាននៅជាជំនះបាននៅអីហើយលោកត្រាច់ទៅចោលរត់ហ្នឹងទៅណារាជាវរដ្ឋាំងវិជិតាំងបហាយៈហ្នឹងគឺថាលះបង់នៅរាជសម្បត្តិហ្នឹងទៅហើយធ្វើដំណើរទៅឯកោចរេណាមេតាំងគៈរញ្ញេវៈនេកោក៏បានឯកោចរេខកវិសានកបោនក៏បានបីដកហ្នឹង ប្រហាក់ប្រហែលគ្នាទាំង68និង54ហ្នឹងអញ្ចឹងដំណើរនៃជីវិតនេះបើថាបានក៏បានទៅបើមិនបានទេម្នាក់ឯងទៅឲ្យតែមាននៅព្រហ្មវិហារធម៌នោះសំខាន់ចាំច្បាស់យើងត្រូវតែប្រឹងប្រែងនឹងហើយបើថាមានសម្លាញ់មានអីថាមានប្រាជ្ញាគួរតែខ្សែគប់ក៏ខ្សែគប់ទៅដើម្បីបាននៅប្រយោជន៍អានេះដល់សម្រេចទៅបានប្រយោជន៍ទាំងពីរអង្គបានប្រយោជន៍ទាំងពីរអង្គបានជាព្រះបច្ចេកពុទ្ធទាំងពីរអង្គនឹងទៅនេះក៏នៅក្នុងដំណើរនៃជីវិតនឹងប៉ុណ្ណឹងខ្ញុំកន្លែងបាទក៏ចូលរួមដោយប៉ុណ្ណឹងចុះទាំងសូមអនុមោទនាណាយើងលោកគ្រូថាប៉ុណ្ណឹងហើយល្មមណាម៉ោង9 10នាទីហើយញាតិញោមបានបូជាពធទេសនាយកមិញហ្នឹងគឺបាសិកាទៅនរីផលទាំងបូជាពធ40000រៀលហើយប្រាក់មកហ្នឹងអត់ឃើញឈ្មោះខ្ញុំក៏មិនដឹងណាជូនទៅអង្គប្រុសហើយអរគុណហើយបានស្ការទៅនរីផលបានបូជាពធយកមិញនៅលើប្រាសាទហ្នឹង40000រៀលបានទទួលហើយទាំងហើយនឹងឥឡូវនេះគឺអង្គញាសុកសុខាបាសិកាច័ន្ទលៀងអ្នកម្ដាយ10ដុល្លារបាសក់ស្វាយហៀងបាសិកាទុំយកបាសិកាពុំសគុណតារីបាសក់ហៃបាសិកាដានីនិងចៅចៅទាំងខៃណាខេម៉ាសមន្តា10ដុល្លារបាសិកាពោធវីអ្នកម្ដាយ10ដុល្លារបាសក់វងសុផនបាសិកាឡៅកំលៀង5ដុល្លារបាសក់កាន់គងបាសិកាជាយួម5ដុល្លារបាសិកាលុកបុផាសេងសុកហេងពិនអែបមឿនភាពឈុនចៅឡាបទាំងនៅខាងស្វីសទាំងគឺ20ដុល្លារបាសក់អៀនជីវ៉ា5ដុល្លារបាសិកាជួនស្រី5ដុល្លារបាសិកាស្ថារិនមេសិដ្ឋា5ដុល្លារបាសិកាសឹមយិចហួយ5ដុល្លារបាសិកាមិញស៊ីតារាណា5ដុល្លារហើយបូជាពធបាសិកាប្រាក់សុភី10ដុល្លារបាសិកាផល10000រៀលហើយបាសិកាពូហៀងក្រុមកូនចៅ20000រៀលក្រុមឡានបងដួងកូនបងដួងណាអ្នកគ្រូថា70000រៀលលោកម្ចាស់អភិធម្មមាននន្តោម៉ៅឯកណាបូជាពធ112,000រៀលហើយអបាសកម៉ៅមនណាគ្រប់បូជាពធឡានគាត់នឹង80000រៀលបាសកជាសខុមបាសកាអ៊ុនពូន50000រៀលបាសកាអ៊ូកំអូនបាសកាអេងសខុមនិងបាសកាហៃសុកមាន60000រៀលហើយអ្នកបងបាសកាទន់ហើយបាសកាតាំងពោជើងហើយអ្នកបងទន់បូជាពធ50000រៀលហើយបាសកាវ៉ាន់មនីនិងកូនចៅបូជាពធ10ដុល្លារហើយបាសកាធីតាដាវបូជាពធ40000រៀលហើយបាសិកាបាសក់ឆេនកំហែងទៅណាឆេនកំហែងនឹងក្រុមគ្រួសារណា30000រៀលហើយបាសិកាក្រុមមិត្តធម៌បាសិកាដងសមៀន55000រៀលពុទ្ធបរិស័ទ40000រៀលហើយពុទ្ធបរិស័ទទូទៅនៅទីនេះផងគឺ540,000រៀលសរុបទៅបានណា158,000 158,000គ្រូថាថែមឲ្យគ្រប់2លានសូមអនុមោទនាតងឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លាត់ហើយក្នុងព្រះបុណ្យព្រះធម៌ព្រះសង្ឃសូមព្រះបុណ្យព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅតូននងដល់ខ្ញុំព្រះករុណាអ៊ីទាំងវោញាតិណាងហៅតូនសុខេតាហោតញាតយាតងខាំកណិតងខាងហយ៉ាងបាតាចនភេយាសោកម្មចនិសោកាហោតសាពេ